ធម្មទេសនាលោកគ្រូគោអង្ការថ្ងៃទី5ថ្ងៃទី5បានកន្លងផុតទៅហើយឥឡូវនេះអ្នកនៅសល់តែ5ថ្ងៃទៀតទេដើម្បីនឹងធ្វើការពាក់កណ្ដាលពេលកំណត់បានកន្លងផុតទៅហើយអ្វីៗដែលកន្លងផុតបានកន្លងផុតទៅហើយអ្វីៗដែលនៅសល់សំខាន់ជាងអ្នកដែលមានបញ្ញាប្រើពេលនៅសល់ឲ្យបានប្រសើរជាទីបំផុតជាដរាបចំពោះអ្នក5ថ្ងៃខាងមុខនេះមានតម្លៃណាស់ជាដំបូងនៅពេលដែលគេមកចូលរួមក្នុងធម្មសិក្សាមួយបែបនេះសិស្សមួយចំនួននៅមានការច្របូកច្របល់ខ្លះពីព្រោះគេតែងតែមានទស្សនៈផ្សេងផ្សេងពីការចម្រើនកម្មដ្ឋានដូចជាថាការចម្រើនកម្មដ្ឋានត្រូវតែយ៉ាងដូចនេះត្រូវតែប្រើពាក្យបរិកម្មត្រូវតែប្រើរូបភាពប្រើការស្រមៃប្រឌិតប្រើការពិចារណាហើយមើលចុះនៅទីនេះមិនឃើញអ្វីបែបនេះសោះគេគ្រាន់តែបង្គាប់ឲ្យយើងពិនិត្យមើលដង្ហើមហើយឥឡូវនេះគេឲ្យយើងពិនិត្យមើលវេទនាតើយើងកំពុងតែធ្វើអ្វីមានការច្របូកច្របល់ខ្លះនៅទីនោះប៉ុន្តែមួយថ្ងៃហើយមួយថ្ងៃទៀតជាបន្តបន្ទាប់គ្នាដោយបានស្ដាប់ធម្មទេសនាផងបានស្ដាប់ចម្លើយរបស់គ្រូផងហើយភាកច្រើនបំផុតដោយមកពីការបដិបត្តិរបស់អ្នកផ្ទាល់ផងអ្នកចាប់ផ្ដើមយល់ឃើញថាវាមានអ្វីមួយច្បាស់ណាស់នៅក្នុងបច្ចេកទេសនេះនេះមិនមែនមានន័យថាការច្របូកច្របល់ទាំងអស់បានរលាយបាត់ទេប៉ុន្តែយ៉ាងហោចណាស់ក្នុងរយៈពេលដែលគេបានមកដល់ថ្ងៃទី5គេហាក់ដូចជាចង់សាកល្បងបច្ចេកទេសនេះដោយស្មោះត្រង់ថ្មីបើអ្វីៗហាក់ដូចជាថ្មីចាស់ក៏ដោយអ្នកក៏សម្រេចចិត្តថាឥឡូវនេះខ្ញុំនឹងធ្វើការសាកល្បងដោយស្មោះត្រង់ខ្ញុំនឹងខំធ្វើការនេះលោមើលបន្ទាប់ពី5ថ្ងៃមកយើងបានសង្កេតឃើញថាសិស្សភាកច្រើនចាប់ផ្ដើមធ្វើការដោយយកចិត្តទុកដាក់ដោយម៉ត់ចត់តាមរបៀបដែលបច្ចេកទេសបង្គាប់ឲ្យធ្វើដោយយល់យ៉ាងត្រឹមត្រូវអំពីអ្វីៗដែលគេកំពុងធ្វើនឹងពីមូលហេតុដែលនាំឲ្យគេធ្វើយ៉ាងនេះការបង្ខិតសតិពីក្បាលដល់ចុងជើងនេះមិនមែនជាពិធីបុណ្យពិធីបូជាឬពិធីសាសនាទេហើយឥឡូវនេះចាប់ពីយប់នេះទៅអ្នកត្រូវតែបង្ខិតសតិទៅទិសទាំងពីរគឺពីក្បាលចុះទៅចុងជើងហើយពីចុងជើងឡើងមកបង្ហើយវិញដែរទៅទិសទាំងពីរនេះមិនមែនជាពិធីបុណ្យឬពិធីបូជាទេមិនមែនថាមានព្រះពុទ្ធមួយអង្គគង់នៅលើពពកកាន់បញ្ជីសម្រាប់កត់ពិសេសម្នាក់ម្នាក់តើអ្នកនេះធ្វើបានប្រមាណជុំពុសកបានប្រមាណជុំមីងសៅបានប្រមាណជុំយាយសំបានប្រមាណជុំកាលណាគេធ្វើបានច្រើនជុំទ្វាក៏របើកចំហធំច្រើនដែរមិនមែនយ៉ាងដូច្នេះទេមិនមែនយ៉ាងដូច្នេះសោះឡើយគ្មាននរណាម្នាក់បើកទ្វាឲ្យអ្នកទេអ្នកត្រូវតែបើកទ្វារបស់អ្នកផ្ទាល់អ្នកត្រូវតែគោះទ្វារទ្វារនឹងបើកចំហឲ្យអ្នកចូលគោះទ្វារឋានសួគ៌ឋានព្រំការពិតនៃព្រះនិព្វាននៅខាងក្នុងដោយខ្លួនអ្នកគោលបំណងនៃការបង្ខិតសតិពីក្បាលទៅចុងជើងហើយពីចុងជើងឡើងមកក្បាលវិញគឺដើម្បីពង្រីកឥន្ទ្រីយ៍នៃសតិដឹងដល់ទីជម្រៅនៃចិត្តកាលណាអ្នកធ្វើការជាមួយនឹងវេទនានៅលើកាយគឺអ្នកខិតចូលទៅដល់ទីជម្រៅនៃចិត្តរបស់អ្នកហើយចិត្តឥតដឹងតាមការពិតវាដឹងជានិច្ចពីវេទនានៅលើកាយហើយវាចេះតែធ្វើប្រតិកម្មតបនឹងវេទនាទាំងឡាយនោះបើវាជួបនឹងវេទនាជាសុខវាធ្វើប្រតិកម្មជាការស្រឡាញ់ចូលចិត្តជាលោភៈហើយបើវាជួបនឹងវេទនាជាទុក្ខវាធ្វើប្រតិកម្មជាការស្អប់ខ្ពើមជាទោសៈប្រតិកម្មនេះប្រែទៅជាផ្នត់ទម្លាប់នៅទីជម្រៅនៃចិត្តវាលុះទៅដល់ផ្នត់ទម្លាប់ងងឹតងងុលនេះជានិច្ចអ្វីៗដែលគេយល់ឃើញនៅផ្នែកខាងលើនៃចិត្តគឺមាននៃអ្វីទាល់តែសោះចំពោះសត្វបយ៉ាងជ្រៅបំផុតនៃចិត្តតាមប្រាជ្ញាឈ្លាសវៃគេយល់ថាខ្ញុំមិនត្រូវបង្កបង្កើតភាពអកុសលទេភាពអកុសលនីមួយនីមួយមានទំនាស់ជាមួយនឹងសន្តិភាពជាមួយនឹងសុខដុមរមនារបស់ខ្ញុំផ្ទាល់វាមិនល្អទេប៉ុន្តែការយល់ដោយប្រាជ្ញាឈ្លាសវៃនេះមិនជួយចិត្តនៅថ្នាក់ទីជម្រៅបានទេនៅចន្លោះរវាងផ្ទៃខាងលើនៃចិត្តនិងទីជម្រៅនៃចិត្តមានរនាំងមួយយ៉ាងធំ
ឥឡូវបច្ច័យកាទីនេះជួយអ្នកឲ្យបំបាក់រណាំងនឹងអ្វីអ្វីដែលទីជំរឿននៃចិត្តស្ទុងឃើញវេទនាជាសុខវេទនាជាទុក្ខឥឡូវនេះតួចិត្តទាំងមូលក៏ស្ទុងឃើញដែរតួចិត្តទាំងមូលបានភ្ញាក់បានដឹងការពិតពីវេទនានៅលើកាយអ្វីអ្វីដែលផ្ទៃខាងលើនៃចិត្តបានដឹងដូចជាថាកុំធ្វើប្រតិកម្មជាភាពអកុសលឥឡូវនេះចិត្តនៅទីជំរឿនក៏បានដឹងដែររណាំងបានត្រូវបាក់បែកហើយកាលពី25សតវត្សមុននៅប្រទេសឥណ្ឌាគេនិយមបដិបត្តិបច្ចេកទេសកម្មដ្ឋានច្រើនបែបច្រើនយ៉ាងណាស់ហើយព្រះពុទ្ធមុននឹងបានត្រាស់ដឹងក៏បានសាកល្បងស្ទើរតែគ្រប់បច្ចេកទេសដែរប៉ុន្តែព្រះអង្គបានរកឃើញថាបច្ចេកទេសទាំងអស់នោះមិនចូលទៅដល់ឫសគល់គ្រឿងសង្មងដែលដេកសំងំនៅទីយ៉ាងជ្រៅបំផុតនៃចិត្តទេព្រះអង្គបានប្រទានឈ្មោះគ្រឿងសង្មងទាំងនោះថាអនុសយៈកិលេសកិលេសមានន័យថាគ្រឿងសង្មងមានន័យថាទុក្ខអនុសយៈកិលេសមានន័យថាទុក្ខឬគ្រឿងសង្មងដែលដេកសំងំវាដូចជាភ្នំភ្លើងដេកសំងំឬគល់នៃចិត្តមាននៅទីនោះហើយវាចេះតែរីកធំឡើងធំឡើងនៅពេលណាមួយវាអាចមានការផ្ទុះភ្នំភ្លើងហើយនឹងគ្របសង្កត់ជាប់មកលើអ្នកអ្នកមិនអាចនឹងបានរួចរដោះទេព្រះពុទ្ធបានពិសោធន៍ឃើញថាលុះត្រាតែឫសគល់ទាំងអស់នោះត្រូវបានកោះរំលើងចេញទាំងស្រុងទើបព្រះអង្គទទួលស្គាល់ថាទ្រង់បានរួចរដោះពេញបរិបូរណ៍ព្រះអង្គបានរកឃើញថាគឺត្រូវតែធ្វើការជាមួយនឹងវេទនានៅលើកាយអ្នកបានចាប់ផ្ដើមធ្វើការជាមួយនឹងដង្ហើមពីព្រោះដង្ហើមនាំអ្នកបន្តិចម្ដងបន្តិចម្ដងឆ្ពោះទៅរកការមានសតិដឹងអំពីវេទនានៅលើកាយវេទនានៅលើកាយមានសារៈសំខាន់ណាស់កាលណាអ្នកធ្វើដំណើរនៅលើមាគីអ្នកនឹងឃើញច្បាស់ឡើងថាហេតុអ្វីបានជាវេទនានៅលើកាយមានសារៈសំខាន់អ្នកកំពុងតែបង្ហាត់វឹកវើចិត្តនៅថ្នាក់ទីជ្រៅបំផុតកុំឲ្យវាធ្វើប្រតិកម្មចិត្តនៅថ្នាក់ទីជ្រៅមិនដែលធ្វើប្រតិកម្មតបនឹងរបស់នៅខាងក្រៅមិនតាក់ទងនឹងអ្វីដែលអ្នកបានឮដែលអ្នកបានឃើញបានធំក្លិនបានភ្លក់រសជាតិបានប៉ះពាល់ឬបានគិតនោះទេស្ទាប់យ៉ាងជ្រៅបំផុតនៃចិត្តនេះតាក់ទងជានិច្ចកាលជាមួយនឹងវេទនានៅលើកាយវត្ថុនៅខាងក្រៅទាំងអស់នេះកាលណាវាមកប៉ះនឹងទ្វារវិញ្ញាណវាបង្កើតបានជាវេទនាមួយដោយមកពីផ្នែកណាមួយនៃចិត្តបានឲ្យតម្លៃថាល្អអាក្រក់ទើបវាមានវេទនាមួយបែបចាប់ផ្ដើមឡើងនៅលើកាយចិត្តនៅទីជ្រៅស្ទងឃើញតែវេទនានៅលើកាយពិសោធន៍ឃើញកាយវេទនាហើយចេះតែធ្វើបតិកម្មទាំងយប់ទាំងថ្ងៃតើត្រូវធ្វើដូចម្ដេចដើម្បីនឹងផ្លាស់ប្ដូរផ្នត់ទម្លាប់នៃចិត្តនៅថ្នាក់ទីជ្រៅបានការហាត់វឹកវើទាំងមូលគឺដើម្បីនឹងឲ្យបានសម្រេចគោលដៅនេះឯងគឺការផ្លាស់ប្ដូរផ្នត់ទម្លាប់នៅទីឫសគល់របស់ចិត្តវាមានទុកមែនគេមិនអាចនឹងបដិសេធបានទេតើត្រូវធ្វើដូចម្ដេចដើម្បីនឹងចាកចេញឲ្យផុតពីទុកទាំងអស់នេះជីវិតពោពេញទៅដោយទុក្ខពិភពលោកពោពេញទៅដោយទុក្ខមនុស្សម្នាក់ម្នាក់សុទ្ធតែមានទុក្ខដោយមកពីហេតុតាមអាការៈខាងក្រៅនេះឬហេតុតាមអាការៈខាងក្រៅនោះការសំខាន់ទី1គឺការទទួលស្គាល់ការពិតថាវាមានទុក្ខហើយទុក្ខជារបស់សកលហើយគេមិនត្រូវទទួលស្គាល់ទៅតាមប្រាជ្ញាឆ្លៀវវៃនោះទេគេត្រូវតែរៀនរបៀបដើម្បីនឹងពិនិត្យមើលទុក្ខតាមភាពពិតរបស់វាកាលណាអ្នកចេះពិនិត្យមើលទុក្ខដោយឥតលំអៀងនោះការពិតសកលរបស់ទុក្ខនេះនឹងប្រែទៅជាអរិយសច្ចទៅជាទុក្ខអរិយសច្ចទី1អរិយសច្ចគឺក្នុងន័យថាជនណាម្នាក់ដែលពិនិត្យមើលទុក្ខតាមភាពពិតដោយឥតលំអៀងដោយមិនធ្វើប្រតិកម្មទោះយឺឬឆាប់ជននោះនឹងប្រែទៅជាបុគ្គលបរិសុទ្ធបុគ្គលរួចរដោះបុគ្គលត្រាស់ដឹងគឺជាអរិយបុគ្គលមួយអង្គនេះជាជំហានទី1គឺទទួលស្គាល់ការពិតពីទុក្ខហើយចាប់ផ្ដើមពិនិត្យមើលទុក្ខនេះពិនិត្យមើលកុំធ្វើប្រតិកម្មចូលគ្រាន់តែពិនិត្យមើលប៉ុណ្ណោះគឺកិច្ចការនេះហើយដែលអ្នកបានចាប់ផ្ដើមធ្វើឥឡូវយើងសូមលើកយកទុក្ខដែលបណ្ដាលមកពីការអង្គុយមួយម៉ោងមកនិយាយក្នុងរយៈពេលកន្លះម៉ោងអ្នកអាចទ្រាំបានដោយត្រដរហើយក្រោយពីនោះមកទុក្ខពិតប្រាកដក៏ចាប់ផ្ដើមឡើងអោឈឺចុកចាប់ខ្លាំងណាស់ឈឺចុកចាប់ខ្លាំងណាស់អ្នកអាចទ្រាំទ្របានទាំងត្រដរក្នុងរយៈពេលប្រហែល15នាទីថែមទៀត
ruột hơi tiêu rôn nạc cam bất bạc gót của chạp đàm làng. Tiêu rôn nạc cam giang thông ngôn. Nẹ khá chôl mở rộng nhóm hai con dây thả. Lục rú, mìa kia tàng mũ là ổn nà. Bà chai kia tê tàng mũ là ổn nà. Nhóm bên chất nâng mìa kia nâng bà chai kia tê này nà. Hơi thò mà thị xin nà rộng bọn lục rú rò là nghĩa có ổ chà nà đai. Nhóm chô chất sạp thò mà thị xin nà tàng ổn nụ nà. Vốn tay, sô mê ta đọ cao cùi mươi mong chanh tư, ở vầy vầy tiết sắp tay ổ chá ná lục rú. Gồn ca khi nhóm đi dây thả, bà dương đọ cao cùi mươi mong chanh, núc bà chai kỳ tế. Khâm yên bà sẽ tự phiếp tê, nẹ trâu tay bà cho mốc nâng ca nì. Sai sạp ràm nè tì kroi mô, kà nà vi prai tay chi tiêu rô nà kàm bật bà cót, mùi nè tì cứ đô chi mùi mong. Mùi mong bàn còn lòng phót tờ hời, mùi nè tì mùi mong, mùi nè tì mùi mong. Ấy lâu ní, mùi máu hạ đô chị bàn còn lòng phật tử hơi của ai anh lạc ná. Nhưng mình ách bài phân hệ, mình ách mưu nê lê ca bàn thê, chứ ba chị hôn mùi máu tử hơi. Ố, lục rú chứ ba chị plịch ai xa nhà hơi. Rồi hai phìm nụ, sạp tên nạ lưu thoa sâu thà. Anicca vật sang khá. Ố, ọ chà nà, thoa sâu nê bì ruôn ná châm phục nhóm. Nơi xa lạc nè tì tiệt, nè mần ách lìa đại chướng, nè mần ách bạc phân ách bàn thề. Vốn tay, ấy lời nè pram nè tì mần chì ca ấy thề. Nè xa bài chật nà. Vì là chạp chạp nè, nhóm nước bàn rùi tì châm nòng. Áo, xì kè đầy tục này châm nòng. Nâng xô phẹ mẹng côl nè ca rùi cho đó. Nè bì sao khơi nè bọt tàng bì nè. Mìa kia tàng mù, cứ đâm bay chân ỏi phót bì tục bì châm nòng này tục. Chia nhớ nhòi nà. Cần ông chỉ vật, nẹ a chôl từ khăn ông sạp hiệp bà ca mùi, đã nẹ trơ tay bà cho mục nâng tục. Nẹ mần a thừa vây ca tê, ta trơ bà cho mục nâng tục giang này mà đạch. Vì a chịp lời cái, rư vì a chịp lời chật. Ây lớ, nẹ công phung tay riêng rồi biếp bà cho mục ní. Hới, mần trăm tay bà nọ tê, nẹ công phung tay hát vật vườn chất, ai nới chi u bê ca thaym tiệt phòng. Cà nà a vây vây tiếng ơ, sật tay chì sốc, nô vi khám yên ca chì chạp tê. Nẹ nì dây thà, khi nhóm miên upe kha là ổn á, mơ chóc khi nhóm khuyên phát tì cảm thề. Vòn tay, kà nà phiếp chư chọc chạm bật và gọt chạp bật đàm láng. Bà hãy chì nẹ miên upe kha tay mùi dân túc tay bà nọ tê. Nè phê kreo phí ní nẹ thơ phát tì cảm. Mùi dân túc ní miên cầm láng khlăng nà. Phiếp upe kha miên cầm láng khlăng nà. Vì chạp bật đàm cắt ở rưu côl bà nhà hà rô bò nẹ. Tù bây, khá nông phê mùi mau ní nẹ miên upe kha tay trăm tay mùi dân túc gọt đào. Mùi dân túc ní, nâng prai tới chìa pi bay vị nè tí. Rồi vì prai tới chìa pi bay nè tí to tới tiệt. Chuồn cá miên sạc lạc chồn mốc hai nì dây bạp nhóm thả. Lục rú, ấy lời ní, nhóm ban chạp đàm sạp bài rì rí. Chỉ mùi nâng ca chư chọc chạp rồi bọc nhóm hai. Bất mèn hai, nẹ sạp bài rì rí. Chỉ mùi nâng ca chư chọc chạp rồi bọc nẹ. Bị prù nẹ chốc thơ phọt để cám tốp nâng ca chư chọc chạp. Cá chư chọc chạp chỉ cá chư chọc chạp tam lời cài. Hới, nẹ ban bằng càng chùm nguồn ví, đòi bằng cát ca chư chọc chạp tam lời chật. Bà phân hay chư chọc chạp tam lời chật vì nẹ bạch tới. Hới, nơi tìm miên ca chư chọc chạp tam lời cái. Nung nẹ kron tay bì nệt mơ ví, vì nâng on thói tới chỉ ca chư chọc chạp phẹt con đà. Rồi nhá hới vì on thói mùi phẹt bốn, rồi nhá hới vì on thói tạch tờ, nẹ chạp ra âm chành phát bì vì. Nẹ thơ tê riêng rồi biếp, đảm bây nâng bình nhật mơ ca chư chọc cháp rồi bọn nẹ. Ấy lời ní, ca chư chọc cháp, miên thiệp càng càng ná, tốt tại việc cọp sân cót mà lời nẹ chọp. Ní, bàn tờ chì phân tùm lọp rồi bỏ chất tạc hời. Ca ná, nẹ bàn tờ đo phá tây muối nẹ bình nhật mơ. Obama thả, nẹ miên ca chư chọc cháp giang khlang nơi trong phá tây muối. Nẹ bình nhật mơ viết đôi chì cừu pẹt mà nẹ chôn mốc hói bình nhật mơ. ครูเป็ดគ្មានការឈឺចុកចាប់ទេគាត់គ្រាន់តែពិនិត្យមើលប៉ុណ្ណោះត្រង់នេះមានការឈឺចុកចាប់ខ្លាំងជាងគេតើត្រង់ណាមិនសូវឈឺអ្នកក៏ត្រូវពិនិត្យមើលយ៉ាងដូចនោះដែរចូលកុំយកខ្លួនទៅបាញ់ចូលជាមួយនឹងការឈឺចុកចាប់ការឈឺចុកចាប់ជាការឈឺចុកចាប់វាមានការឈឺចុកចាប់នៅត្រង់ណែអ្នកពិនិត្យមើលវាទុកឲ្យខ្ញុំពិនិត្យមើលមើលតើចំណុចឈឺខ្លាំងនៅត្រង់ណាតើវារៀលដាល់ទៅដល់ត្រឹមណា នៅត្រង់នេះវាមិនសូវឈឺទេនៅត្រង់នេះវាមិនសូវឈឺទៀតទេតាមរបៀបនេះអ្នកបែងចែកបំបែកផ្ទៃជាភាកតូចតូចតទៅនៅជុំបន្ទាប់អ្នកពិនិត្យមើលជាថ្មីទៀតអ្នកសង្កេតឃើញថា
นจีมุ่ยหนึ่งกาชื่อจอกจับเวียนเอาไว้เซ่งเตี้ยโดยจีกาเคียบสังกัดรวยหายเนี่ยตั้งจำปดาบายใจบำบายปฏิในเพียเคียบสังกัดจีเพียโต้โต้นี่จีจำนวนสำคัญในเพียเคียบสังกัดเวียนเพียเคียบสังกัดคลั่งในตอนไหนเวียนใส่คลั่งในตอนนอกไอ้แล้วนี่เวรเลบัดเอาหายคือตามระเบียบนี้หายแต่เนี่ยบายใจบำบายปฏิจีเพียโต้โต้ต่อเติมเนี่ยอาจยังติดดอดำหนักมุ้ยได้สังเกตเคยถ่าในชีมุ้ยหนึ่งการชื่อจบจับนี้เวียนเทียดกระดายหรือก็เวียอาจีดำหน้าจีบจ่อเนี่ยอาจยังติดดอดำหนักมุ้ยได้หนึ่งสังเกตเคยถ่าตัวใบจีเมียนการชื่อจบจับคลั่งอย่างน่ากอดอ้อยก็เวียนอนุจารันในเพียบโย่โย่ในปีเป็นการกาณาเนี่ยบานหมดดอดำหนักนี้จำปวนเนี่ยการชื่อจบจับแรงแต่จีการชื่อจบจับเตียบหายมีมันอ่านในกรอบสังกัดมาเลยเนี่ยบานเตี๋ยเตี๋ยโจลกรมรงจำถาสัพเพปการนี่หนึ่งการล้างในปรึกษาเนี่ยซอเนี่ยเตยปราเปลยูยื่นเตยปราเปลยูปนใต้โจเรียนระเบียบปีนต์มือจีเนียกย้อยนะเนี่ยหนึ่งเฟอร์ปอติกรรมลอยมอกปีพนอตุมลอบจ้าในจัดระบอนเนี่ยปนใต้มีระยะเปลคละเนี่ยมันเฟอร์ปอติกรรมเตี๋ยขนมระยะเปลได้มันเฟอร์ปอติกรรมนี้ตุกนังปลายเตยเจียอะไรยะตุกตีมวยเนี่ยกงปงใจปีนิดมือตุกดอยอัดลมเอียงในปีนุกเนี่ยโจลกันแต่เชลเตยเชลเตยตามระยะกาปิสาวเนี่ยโจลกันแต่เชลเตยเชลเตยตุกขนมอะไรสัตตีปีตุกขนมมูลให้อย่างเชลในตุกในปีขังเลือกีบานในใหญ่ถาขยมรองตุกดอยหมกปีหัดคลาในขังไกลเนี่ยนี่หรือเนี่ยนุบานเถื่อไว้มุ้ยได้ขยมมันโจชัดขยมบานปลายเตจิรองตกเตียงอ่อนนี่สดใต้จิมูลาไฮต์ในขางไกรวิจิกาปิดปนท้ายวิจิกาปิดตามอาการะขางไกรในพัตย์ขางเหลือดอยมันโยลปีมูลาไฮต์ปิดประกอบในขางขนงคือจะแต่คอมปรากำลังหนึ่งทางอพลเตียงอ้อดำใบกายดำร้องระบบในขางไกรเถื่ออย่างนี้มันกาเตะกิมันอาจหนึ่งพลาพโดเนตดอตัยบานเตะเนี่ยเชื่อแต่สาละวงปนแต่ตัวใบเมียนมนุษย์บานพลัดประตูแมนห้อยก่อนหลายตาเมียนหน้าอาเทนีอาอังถาเมียนนาบเซนเตียดหนึ่งใจมุกหมอกประชังหนึ่งเนี่ยบ้านวิเชื่อแต่กาดล้างกาดหายกาดเตียดกนองชีวิตยังมูลระบบได้กี่จองบ้านอาจยังกาดล้างหายระบบได้กี่มันจองบ้านก็อาจยังกาดล้างได้เชี่ยเยอะย้อยนะระบบได้กี่มันจองบ้านเชื่อแต่กาดล้างเนี่ยเตยแต่ประชอมมุกหนึ่งสถานเพียบออแตงนี่เนี่ยเตยแต่โจลอ่อยเชิญเฉียงมุนหายสวายรอกมูลหายปิดประกอบในตกระบอเนี่ยปัจจัยกตินี่ช่วยไอเนี่ยโจลแต่ดอกขนมตีจุ่มร้อยหายสวายรอกมูลหายปิดประกอบตกมันแมนในคางกลายตีเมียนไตวัดโทอารมในกรึงวิญญาณตีในคางกลายตกจับดามหลังในคางขนมกาณาตุกจับดามลางในคางขนงเวทไรตะเมียนมูลเฮ็ดคลาในคางขนงได้นอมเกรองตกกาณาเนี่ยบานโจลกันแต่เฉลยตื้อเฉลยตื้อเนี่ยหนึ่งโยลปีเรื่องนี้มันแม่นได้มอกปิทอมาเทศนาแต่งนี้มันแม่นได้กรอนแต่บานอ่านกุมปีหรือสิบเฮหรือก็ได้มอกปิกาเตรริพิจารณาการพัฒน์ตามปัญญาเฉลยไว้นุเต้แต่ตามการปิเศร้าระบอเนี่ยพอตอลเนี่ยจับดามโยลฐานนี้จีมูลเฮ็ดในตุกระบอกยมได้เมียนรึจะอย่างเฉยหายเนี่ยก็ตั้งจับตามปีนิดมูลหายแต่มีฤกษ์จักอย่างเชื่องนิดเตยอะไรสักทีปีมูลหายปิดประกอบในตกการนาคิบาลปิศาจเคยการปิดแต่งปีนี้หายเกิดกาเวปลายเตยจริงเย่อุติห้อเมียนมนุษย์เนี่ยชื่อหายครูเป็ดโจลเมาการนั้นเกิดอย่างสำคัญตีมุ้ยบอลลูกครูเป็ดคือปีนิดเมื่อไหร่ดังถัดตาจมือไว้บาครูเป็ดโรคประเภทจมูกมันเคยเต้กวาดมันอาดอย่างเพียบาลเนี่ยจมูกอ้อยบ้านเชียสาสบายบานลายโดยเช่นนี้การในกิจสำคัญตีมุ้ยคือตรายดังถัดตาจีจมูกไว้รวยหายการในกิจสำคัญตีปีคือถ้าตามูลเหตุอย่างเจอในจมูกนี้มีประเภทอย่างใดมาใดมันแมนกรอนแต่ละขณะในจมูกปนนอเต้บาครูเป็ดเพียบาลตามแหละขณะจมูกแต่มีในแต่ปฏิขังเลื้อครูเป็ดมันอาจนั่งปีนิดเมื่อจมื้อเอาชีสสบายบานหลายกิตไรแต่โจลไอดอลติดตีจมเรย์บางกิเราเคยมูลหายปิดประกอบในจมื้อหายนุกไก่กาเวียบแปรเตจิเงยนะเนี่ยเราเคยเราเบียบได้กอดรมเลืองมูลหายกาณามูลหายบานเตยกิกอดรมเลืองหายจมื้อก็เตยบานชีสสบายได้
ដូច្នេះតាមបច្ច័យកទេនេះអ្នកត្រូវតែពិនិត្យមើលមូលហេតុពិតប្រកបនៃទុក្ខហើយតាមបច្ច័យកទេនេះអ្នកត្រូវរៀនរបៀបដើម្បីនឹងកោះរំលឹងមូលហេតុពិតប្រកបនេះកាលណាមូលហេតុពិតប្រកបនៃទុក្ខត្រូវបានកោះរំលឹងហើយនោះអរិយសច្ចទី3នឹងកើតឡើងឥឡូវនេះវាគ្មានទុក្ខទៀតទេរួចហើយអ្វីៗដែលបញ្ចេញឲ្យឃើញគឺដំណើរប្រព្រឹត្តទៅទាំងស្រុងនៃរបៀបដែលអ្នកបានទៅដល់ទីជម្រៅហើយកោះរំលើងមូលហេតុនៃទុក្ខរបស់អ្នកព្រមទាំងកម្ចាត់ទុក្ខនេះថែមទៀតនេះគឺជាអរិយសច្ចទី4គេមិនត្រូវត្រិះរិះពិចារណាអរិយសច្ចទាំង4នេះឲ្យយល់ត្រឹមតែប្រាជ្ញាឈ្លាសវៃនោះទេប៉ុន្តែគេត្រូវតែពិសោធន៍ឲ្យឃើញតាមការជាក់ស្ដែងផងដែរលុះត្រាតែគេធ្វើតាមរបៀបនឹងទើបបច្ចេកទេសនេះនឹងចាប់ផ្ដើមជួយអ្នកគឺកិច្ចការនេះហើយដែលអ្នកបានចាប់ផ្ដើមធ្វើដោយចូលកាន់តែជ្រៅទៅជ្រៅទៅឥឡូវនេះអ្នកទើបតែនឹងចាប់ផ្ដើមតែប៉ុណ្ណោះវាមានការឈឺចុកចាប់វាមានទុកអោវាមានការឈឺចុកចាប់ដោយមកពីខ្ញុំបានអង្គុយយូរបែបនេះបើអ្នកចេះរបៀបដោយគ្រាន់តែពិនិត្យមើលសត្វសារនោះការឈឺចុកចាប់នេះនឹងប្រែទៅជាធូរស្រាលបើអ្នកចេះតែពិនិត្យមើលតទៅនោះអ្នកនឹងបានចេញផុតពីការឈឺចុកចាប់នេះតើមានអ្វីកើតឡើងហេតុអ្វីបានជាមានទុកច្រើនម្ល៉េះនៅក្នុងលោកនេះវានឹងប្រែទៅជាច្បាស់ឡើងច្បាស់ឡើងថាទាំងនេះគឺបណ្ដាលមកពីតណ្ហាតើតណ្ហាជាអ្វីអ្នកចង់ឲ្យអ្វីមួយកើតឡើងស្របទៅតាមបំណងតែវាមិនកើតឡើងទេអ្នកចង់កម្ចាត់ចោលអ្វីមួយដែលអ្នកមិនចូលចិត្តតែវាមិនបានសម្រេចដោយបំណងទេនេះហើយជាតណ្ហាអ្នកបង្កបង្កើតការប្រកាន់ខ្ជាប់យ៉ាងខ្លាំងទៅលើទំលាប់តណ្ហានេះព្រឹត្តិការណ៍នេះនឹងប្រែទៅជាច្បាស់ឡើងច្បាស់ឡើងនៅពេលណាដែលអ្នកចូលកាន់តែជ្រៅទៅជ្រៅទៅច្បាប់ដែលកំពុងតែប្រព្រឹត្តទៅនៅខាងក្នុងក៏កំពុងតែប្រព្រឹត្តទៅនៅខាងក្រៅផងដែរច្បាប់ទាំងពីរនេះដូចគ្នាវាមិនអាចខុសគ្នាបានឡើយវាមានទុក្ខហើយវាប្រែទៅជាច្បាស់ឡើងច្បាស់ឡើងថាជីវិតចាប់ផ្ដើមឡើងជាមួយនឹងទុក្ខយើងចូលមកក្នុងវិស័យទុក្ខតាំងពីពេលដែលយើងកើតមកយើងចូលមកក្នុងវិស័យទុក្ខយើងមានការចង់បានមិនយូរប៉ុន្មានការចង់បាននេះក៏ប្រែទៅជាលោភៈប្រែទៅជាការប្រកាន់ខ្ជាប់ហើយយើងក៏ទៅជាអន្តរអន្តែងយ៉ាងខ្លាំងកូនខ្ចីស្រែកយំថាខ្ញុំចង់បានទឹកខ្ញុំចង់បានទឹកដោះគោវាស្រែកយំពីព្រោះនេះជាភាសាតែមួយគត់របស់វាដែលវាចេះចាប់តាំងពីពេលនេះតទៅកាលណាគេធំចម្រើនឡើងរបស់ដែលមិនចង់បានកើតឡើងហើយរបស់ដែលចង់បានមិនកើតឡើងទេកំណើតការចូលទៅក្នុងជីវិតជាទុក្ខតាមភាសានាសម័យនោះគេនិយាយថាជាតិពេទុក្ខាកំណើតជីវិតការចាប់ផ្ដើមនៃជីវិតគឺជាការចូលទៅក្នុងវិស័យនៃទុក្ខកាលណាគេរីចម្រើនឡើងគេនឹងមានជំងឺនេះឬជំងឺនោះហើយកាលណាគេជួបប្រទះនឹងជំងឺណាមួយគេរងទុក្ខខ្លាំងណាស់ជំងឺនេះខ្លាំងណាស់ខ្ញុំអាចទ្រាំនឹងជំងឺឲ្យទៀតបានតែខ្ញុំមិនអាចទ្រាំនឹងជំងឺនេះបានទេអ្នកនិយាយដូច្នេះពីព្រោះអ្នកគ្មានជំងឺឯណាផ្សេងទៀតទេតើជំងឺណាមួយមានភាពជាទីរីឯនោះជំងឺនីមួយមួយវាជាទុក្ខពាធិពេទុក្ខាគេចេះតែជួបប្រទះនឹងជំងឺនេះនឹងជំងឺនោះគេចេះតែធំចម្រើនឡើងធំចម្រើនឡើងហើយចេះតែទ្រុឌទ្រោមទៅទ្រុឌទ្រោមទៅចេះតែចាស់ចរាទៅចាស់ចរាទៅភាពចាស់ចរាជាទុក្ខមួយយ៉ាងធំចរាពេទុក្ខាចរាជាទុក្ខមួយយ៉ាងធំបុរសចាស់អាយុ100ឆ្នាំម្នាក់ស្ត្រីចាស់អាយុ100ឆ្នាំម្នាក់មានទុក្ខដែលមកពីមានជំងឺបែបនេះឬជំងឺបែបនោះដែលមកពីមានភាពអន់ថយបែបនេះឬបែបនោះដែលមកពីមានភាពចរាដោយបញ្ហាផ្សេងផ្សេងហើយគាត់ក៏បន់ស្រន់ថាអោព្រះអង្គដ៏មានឫទ្ធិអំណាចហើយសូមព្រះអង្គបញ្ជូនមច្ចរាជមកយកខ្ញុំទៅដើម្បីខ្ញុំបានធូរស្រាលពីទុក្ខទាំងអស់នេះសូមបញ្ជូនមច្ចរាជមកយកខ្ញុំទៅគាត់បន់ស្រន់ហើយបន់ស្រន់ទៀតស្រាប់តែស្អែកឡើងលោកគ្រូពេទ្យក៏ចូលមកពិនិត្យមើលគាត់ហើយក៏និយាយថាលោកយាយលោកតាឥឡូវនេះពេលវេលាមកដល់ហើយប្រហែលជាថ្ងៃស្អែកនេះលោកយាយនិងលោកតាត្រូវឃ្លាតចេញពីយើងហើយរួចហើយលោកយាយលោកតាក៏តាំងស្រែកយំរៀងរៀងខ្លួនថាទេទេលោកគ្រូពេទ្យខ្ញុំបានបន់ស្រន់ច្រឡំទេខ្ញុំបន់ស្រន់ខុសហើយខ្ញុំមិនចង់ស្លាប់ទេ
ខ្ញុំមិនចង់ស្លាប់ទេខ្ញុំត្រូវតែជួបកូនប្រុសចៅប្រុសចៅទួតចៅលួតរបស់ខ្ញុំសិនខ្ញុំត្រូវតែធ្វើនេះធ្វើនោះសិនសូមមេត្តាជួយសង្គ្រោះខ្ញុំផងខ្ញុំមិនចង់ស្លាប់ទេលោកគ្រូពេទ្យសេចក្តីស្លាប់ជាទុក្ខមួយយ៉ាងធំមរណង្គិតទុក្ខังឥឡូវនេះតើមានអ្វីទៀតព្រះពុទ្ធមិនបានលេងល្បែងតាមប្រាជ្ញាឆ្លៀសវៃទេដោយគង់នៅក្រោមដើមឈើទ្រង់បានពិសោធន៍ឃើញការពិតនៃការក្នុងតើមកពីហេតុអ្វីតើអ្វីជាមូលហេតុនៃទុក្ខដោយទ្រង់ចូលកាន់តែជ្រៅទៅជ្រៅទៅការពិតមួយបានប្រែទៅជាច្បាស់អោអ្វីអ្វីដែលយើងចង់បានបើមិនបានសម្រេចតាមបំណងទេយើងនឹងប្រែទៅជារងទុក្ខឧទាហរណ៍អ្នកកំពុងតែអង្គុយចម្រើនកម្មដ្ឋានហើយមានបំណងឲ្យការឈឺចុកចាប់រលាយបាត់ការឈឺចុកចាប់មិនទៅណាទេហើយអ្នកប្រែទៅជារងទុក្ខយ៉ាងខ្លាំងអ្នកចង់បានវេទនាជាសុខយ៉ាងច្រើនចង់បានបរមសុខចង់បានភាពអណ្ដែតអណ្ដូងវាមិនកើតឡើងទេហើយអ្នកក៏តាំងរងទុក្ខយ៉ាងខ្លាំងអ្វីៗដែលអ្នកចង់បានហើយមិនបាននោះវាប្រែទៅជារងទុក្ខមនុស្សដែលមិនចូលចិត្តស្ថានភាពដែលមិនចង់បានរបស់ដែលមិនចង់បានអ្នកត្រូវជួបប្រទះរបស់ដែលចង់បានមនុស្សដែលចូលចិត្តស្ថានភាពដែលចង់បានអ្នកត្រូវតែបែកចេញនេះហើយជាទុក្ខមួយយ៉ាងធំព្រះអង្គបានយល់រឿងទាំងអស់នេះនៅថ្នាក់ទីជម្រៅរួចហើយទ្រង់បានចូលកាន់តែជ្រៅទៅជ្រៅទៅរហូតទៅដល់ដំណាក់មួយដែលវានឹងប្រែទៅជាច្បាស់ណាស់ថាសង្ខតិអ្នកបញ្ចុបាទីនខន្ធាទុក្ខាប្រែមកថានៅទីជម្រៅដោយសង្ខេបទុកគឺការប្រកាន់មមទៅលើខណ្ឌ5នេះឯងខណ្ឌ1គឺខណ្ឌរូបចន្ទភិអដ្ឋបរមាណោរូបកាយទាំងមូលកើតឡើងដោយសារអដ្ឋបរមាណោដោយសារកលបៈទាំងឡាយហើយខណ្ឌ4ទៀតជាខណ្ឌរបស់ចិត្តខណ្ឌដែលទទួលដឹងខណ្ឌដែលទទួលស្គាល់ខណ្ឌដែលសោយអារម្មណ៍និងខណ្ឌដែលធ្វើប្រតិកម្មខណ្ឌទាំង5នេះបង្កើតបានជាលក្ខណៈបុគ្គលបង្កើតបានជាអញ្ញហើយនឹងការប្រកាន់ខ្ជាប់យ៉ាងសម្បើមឧបាទានទៅលើអញ្ញនេះឧបាទានគឺការប្រកាន់ខ្ជាប់ការតោងជាប់ខណ្ឌទាំង5នេះជាលទ្ធផលនៃការតោងជាប់គេចេះតែតោងជាប់ទៅលើខណ្ឌទាំង5នេះហើយតាមរបៀបនេះគេក៏ចេះតែវិលវល់នៅក្នុងទុក្ខមានការប្រកាន់ខ្ជាប់ជាមូលដ្ឋាន4យ៉ាងការប្រកាន់ខ្ជាប់មួយគឺការប្រកាន់ខ្ជាប់ទៅលើអញ្ញដែលគេប្រឌិតឡើងមួយដោយមិនដឹងថាអញ្ញនេះជាអ្វីផងតើចន្ទភិអដ្ឋបរមាណោទាំងអស់នេះជាអញឬខណ្ឌរបស់ចិត្តដែលទទួលដឹងហើយរលាយបាត់ទៅខណ្ឌរបស់ចិត្តដែលទទួលស្គាល់ហើយរលាយបាត់ទៅខណ្ឌរបស់ចិត្តដែលសោយអារម្មណ៍ហើយរលាយបាត់ទៅខណ្ឌរបស់ចិត្តដែលធ្វើប្រតិកម្មហើយវារលាយបាត់ទៅតើទាំងនេះឬជាអញប៉ុន្តែអញនេះសំខាន់ណាស់បើមាននរណាម្នាក់ប្រឆាំងនឹងអញនេះតែមួយម៉ាត់គេមានភាពអន្តែអន្តែយ៉ាងខ្លាំងគេក្រើកក្រោតដោយមិនយល់ថាអញនេះជាអ្វីទេទាំងនេះវាមិននាំអ្វីក្រៅពីទុក្ខឡើយរួចហើយរង្វង់នៃអញនេះរៀបដាលឡើងអ្វីអ្វីដែលអ្នកហៅថារបស់អញចូលមកក្នុងរង្វង់នេះរួចក៏អ្នកប្រកាន់ខ្ជាប់ទៅលើរបស់អញនេះយ៉ាងសម្បើមអោនាឡិកាដៃរបស់ខ្ញុំនាឡិកាដៃមួយយ៉ាងអស្ចារ្យយ៉ាងមានតម្លៃសិស្សម្នាក់បានយកមកពីបរទេសហើយធ្វើអំណោយដល់ខ្ញុំនាឡិកាដៃមួយយ៉ាងអស្ចារ្យយ៉ាងមានតម្លៃថ្ងៃមួយដោយមកពីការធ្វើប្រហែសខ្ញុំបានធ្វើឲ្យវាធ្លាក់បែកខ្ចាយខ្ញុំក៏តាំងស្រែកយំអោនាឡិកាដ៏មានតម្លៃរបស់ខ្ញុំធ្លាក់បែកទៅហើយនៅប្រទេសនេះសូម្បីតែខ្ចៅមួយរបស់វាក៏រកមិនបានផងតើធ្វើដូចម្ដេចខ្ញុំនឹងជួសជុលវាបានយំយំនាឡិកាដៃមួយទៀតម៉ាក់នឹងធន់ដូចគ្នាមានតម្លៃដូចគ្នានៅលើដៃរបស់មិត្តខ្ញុំធ្លាក់បែកចាយខ្ញុំមិនយំទេខ្ញុំមិនយំសោះឡើយរួចហើយខ្ញុំត្រឡប់ជាឲ្យដំបូនមានតែមិត្តខ្ញុំថាឯងត្រូវតែប្រុងប្រយ័ត្នឲ្យមែនទែននាឡិកាដៃធន់នេះរកគ្មានទេនៅប្រទេសយើងឯងមិនអាចរកវាបានទេសូម្បីតែខ្ចៅមួយក៏រកមិនបានផងខ្ញុំមិនយំទេតើមកពីហេតុអីនាឡិកាដៃដូចគ្នាធន់ដូចគ្នាមានតម្លៃដូចគ្នាតែខ្ញុំមិនយំទេគ្មាននរណាយំដោយមកពីនាឡិកាដៃមានតម្លៃមួយធ្លាក់បែកទេគេយំដោយមកពីនាឡិកាដៃរបស់អញបែកទោះបីអ្វីដែលគេហៅថារបស់អញនេះមានតម្លៃតែ2-3ដុល្លារក្តីឬ2-3លានក្តីវាគ្មានអ្វីខុសគ្នាទេ
Cả bà càng cho áp miên tùm hôm thông bà ná, tốc đai nâng cả lãng, có với miên tùm hôm thông bà nọ đài. Bà ca bà càng cho áp miên chùm rơi trời ná, tốc có miên chùm rơi trời ná đài. Ní chỉ cho bác thò mẹ chiệt. Cho bác ní nâng prai tay chỉ cho bác lãng, cho bác lãng. Nơi bê đài nẹ bà đẹp bạc căn tay chẳng lãng, chẳng lãng. Cả bà càng cho áp mốc chì nâng nò mốc, cứ miên ở vầy krai bị tục lãng. Miên ốc bà tài hẹn mùi. Nơi bê đài nhóm chì mân ốc chùm nô thơ mây mọc bì bà tê phù mí. Nơi bà tê ăn đi mân toàn miên mà chạm mân đô chùm ràng kà mật thàn tê. Miên thòm sạc xa mùi bàn riệp chòm lãng nơi bà vì hiệt chến. Nơi phù mùi chứng ai đạch ra nhá bì kì. Mân ốc nơi khăn ông phù mùi miên tài mân nẹ rưu bì nẹ bà nô. Sạc phía chán mọc bì phù mùi chật khàng. Miên đôn chà cỏ xót mân nẹ bàn chô mở ruông khăn ông thòm sạc xa nỉ đáy. Đòi miên mân ốc nẹ bàn chanh khai rò tệp lương chùn quản. Ở rìa phê phì bay buôn pram thang ấy, quạt xa bài chẳng na, quạt công phung tại bàn rì chùm ràng. Nơi thang ấy tì pram rì tì pram mũi, quạt bàn tự tu lầm năng thả, nơi phê phực phở lâm, nâng miên ca sô thoa nơi vị hiệt thông. Quạt xu kê thả, ta, khi ông A chô mở rùm phong bàn đài rì tế. Hời, mà nà dớ có trái thả bàn lục dế, bàn tay lục dế trái tay chùm ràng ca mật thàn. Cha cha, khi ông nâng chùm ràng ca mật thàn. Hời, quạt có bàn nâng chướng tay chùm ràng ca mật thàn. Nơi phê đất thoa sốt sốt chóc, quạt nhu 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 nhèm, hỏi cậu ta lọc tự càng mà tục quạt vinh. Tới đó mà tục sạp tự quạt sạch tự hô dung dàng khăn, nẹ phong bà ơ rụt tự mưu quạt, ta miền ấy cả láng, tui tích rì cậu phụ chạc quạt. Quạt mân rồi vô chạy tự kết tay phí sạch tự hô dung. Mùi sạch bọc rõi mốc, tự quạt nơi dây tèo ảnh đơn ảnh đọt thả, khi nhóm bàn dô côn cậu bốp cả nạt mùi mọc chỉ mùi. Khi nông cậu bốp nông miền lùi mà phay rù pì. Mà phay rù bí bà kết chì prạp đô la nè bê nút cư mần đo mùi đô la phong tê. Mà phay rù bí ca sàn xóm khăn ông chì vật tèng mù rồi bọc nhóm miên nè khăn ông cập bộp nì. Hai ca bì học sập chân nàm mún, khi ông bàn tà tùl cường á lãng ca chì prạp mùi đì chì châm nóng đài. Cường á lãng ca nì nè khăn ông cập bộp nút đài. Nè bê được nhóm thuê lâm nà mộng nì kì ai sạch nghiệt và ai mùi châm riêng mộc nhóm. Sạch nghiệt nì có nè khăn ông cập bộp nút đài. Cục bê được nhóm châm ràng ca mật thán. Nhóm tục cả bốp ní nơi kào trường. Cả nà khi nhóm tựa tiên âm nế, khi nhóm tục viên nơi kào khăn ai. Bước mạnh ní, cả khi nhóm tựa thò mạng xá, khi nhóm tục viên nơi khăn ông bình tục. Nẹ ná dọc viên tựa bát áo, kì lùi trọt xâm bát khi nhóm ọ hời. Trọt xâm xâm rồi bọc khi nhóm khăn ông mua chỉ vật ní trời kì lùi bát ọ hời. Quạt chạy tới xài dung tỏ tựa tiệt. Kì nị dây luôn luôn quạt thả, lô dây. Phạ lô dây mà phay rụ pì. Nâng cường ả lãng ca nằm lại mà phay rụ bí, tiền ốc về trời chỉ xài sắp rưu hà sắp rụ bí. Xôm lục dây chụp dung tư, dường nâng dọc prạc hà sắp rụ bí ní mà chun lục dây vinh. Xôm lục dây bằng to châm ràn ca mật than từ tiết tư, lục dây châm ràn ca mật than bàn đó nà. Quát chê tê dung to từ tiết. Nẹ tiền ốc kết thả, chỉ ca lỗ cú tê dường rầy lùi khní hà dò tê chun quát, nâng bê nà để quát khuyên lưới quát chấp bác chỉ chụp dung chê mần khàn. Hỡi, mình mẹn bàn 20 rupi tế, bàn đo từ 100 rupi tiết phòng. Kì cơ dấu lưu ní tật bật cốt chùn quạt. Sạp tật quạt bỏ lưu ní chào. Hỡi, ní dây thả. Ta ơ khi nhóm dấu lưu ní mà thơ ấy. Cái rương ả lãng ca prạc đại chìa chùm nón đáy khi nhóm. Ta khi nhóm tờ rô viên nạ bàn. Ê lời ní việc bắt ở thầy hỡi, ê lời ní việc bàn hỡi. Kì chê tật khom rộng mơ to tật tiết. Ta rô mình khơi anh lại. Sạp tật nơi bình lưng nhịt. Mà nụ mà nẹ, bạn khởi xa môi nơi lương mẹ chớ, càng có bốp tiên dọc sạch nhiên mà hại xì. Kê có rốt đánh tam xa ní hỡi còn là đám dọc có bốp bàn vào mình. Kê phá cô lương ở làng ca chùn quát, hỡi quát có chụp dùng tay. Ní hỡi chỉ toàn là hà, tu bây rô bọt nằm lại mà phay rụ bì cả đấy, mà phay liền cả đấy, việc cơ miên là vây khóc nế tê. Ca tao chôp, ca phá càng chôp, miên tùm hùm thông phần nà, tốc cầu miên tùm hùm thông phần nọ đài. Anh, rồi bỏ anh, tôi bây, nẹ pra biện này cái đây rưu mình pra việc cái đây vì mình chỉ ca xâm khăn tê. Phần tay anh, rồi bỏ anh, nâng ca phần khăn chóp thì lửa anh, rồi bỏ anh ní, cứ bố bình thì đòi tục. Khi nhóm nâng khơi nhu bà tế hẹn mùi tiệt. Ông bà tế hẹn ní có cả lãng nơi phùm trong cạn mọt nhóc, nơi phần này kháng chứ nơi bà tế hẹn đìa đài. Miên phật khô miên trong nè chết đăng mùi ổng, bàn mọc chô rúm không thòm sạc xà. Pram rưu bà mùi thằng ngày cài mốc. Phải khốc bàn một chút nhóm, hỡi lộ miên thế rạng đầy cả thả. Lô cử, nơi chân lo mong đọc bi nương mong mùi rổ xíl, lô cử tụt tua xâm phía chư mùi nương sát,
hỡi công nát trăm tại đập nề ti tại phần nào atama chỉ bảo bị chết atama miền sông núi chả na đôi chân ấy xôm lục ru meta anh nhán ao atama còn là mong tư hỡi khi nhom cái trời thả khi nhom cả rồi ná đằng hỡi thả phật đại chỉ cuốn nâng về phía xa ông pi tia sanh vị chi hấp xén xén hỡi khi nhom bậc cả ná mình dọc chặt tục đạn nâng đầu bò tiếng on nô tê khi nhom cả rồi ná mình ai anh nhán bậc kim để cuốn bàn tê អោលោកគ្រូក្នុងរយៈពេល5ឬ6ថ្ងៃកន្លងមកនេះអាត្មាយល់ហើយថាការជជែកអំពីទស្សនវិជ្ជាទាំងអស់នេះក៏មានប្រយោជន៍អ្វីទេអាត្មានឹងនិយាយតែអំពីបច្ចេកទេសតែប៉ុណ្ណោះពីបច្ចេកទេសហេតុអីក៏បដិយគុណត្រូវការពេលដល់ទៅកន្លងមកអោលោកគ្រូសូមមេត្តាអនុញ្ញាតឲ្យអាត្មាផងទៅមិនអីទេខ្ញុំប្រកាសណានឹងលៃលោកប្រគេនសូមដឹកគុណនិមន្តមកចុះ ហើយក្នុងពេល2-3នាទីមុនដំបូងលោកមានធរណីកាអំពីបច្ចេកទេសហើយព្រាមនោះស្រាប់តែលោកបដូររឿងនិយាយអោលោកគ្រូក៏អង្ការនៅទីក្រុងធំឯណោះវត្តរបស់លោកគ្រូវត្តខ្ញុំក៏ណាធម្មតាវត្តសម្រាប់តែព្រះសង្ឃទេខ្ញុំក៏ណាជាប្រហោះមិនអាចមានវត្តបានទេលោកគ្រូលោកគ្រូសូមមេត្តាសាកល្បងយល់ថាវត្តរបស់លោកដឹកគុណខ្ញុំករណាជាក្រហោះមិនអាចមានវត្តកើតទេ ពេលដែលខ្ញុំបកកណ្ណាបង្រៀនភរិយាខ្ញុំបកកណ្ណាអង្គុយនៅជាមួយហើយពុខុជាតែបន្តធរណីកាថាវត្តរបស់លោកវត្តរបស់លោករួចហើយលោកក៏បន្តថានៅក្នុងវត្តរបស់លោកដំរីរបស់លោកដំរីខ្ញុំកណ្ណាតើដឹកគុណចង់មានធរណីកាអំពីអ្វីរួចហើយពេលនោះស្រាប់តែមានអ្វីមួយដាស់សតិខ្ញុំអោនេះជាប្រទេសឥណ្ឌាឥណ្ឌាជាប្រទេសមួយយ៉ាងអស្ចារ្យ ជាប្រទេសមួយយ៉ាងធំធេងមានប្រពៃណីយ៉ាងច្រើនអ្នកខ្លះមានជំនឿប្រពៃណីយ៉ាងខ្លាំងថាក្នុងមួយជីវិតរបស់គេគេតមមិននិយាយពាក្យអញរបស់អញយ៉ាងកខ្វក់នេះទេកាលណាគេត្រូវនិយាយថាខ្ញុំគេថាអ្នកឯងកាលណាគេត្រូវនិយាយថារបស់ខ្ញុំគេនិយាយថារបស់អ្នកឯងទៅវិញអូឥឡូវនេះខ្ញុំកណ្ណាយល់ហើយមែនហើយដឹកគុណវត្តខ្ញុំកណ្ណា ដំរីខ្ញុំកណាសូមដឹកគុណនិមន្តបន្តទៅទៀតចុះតើវាមានរឿងហេតុយ៉ាងណានេះជាអ្នកបួសមួយអង្គដែលបានលះបង់អ្វីៗទាំងអស់លោកបានកសាងវត្តមួយនៅកណ្ដាលក្រុងដោយគ្មានការអនុញ្ញាតឥឡូវនេះមានលិខិតផ្លូវការមួយចេញមកឲ្យលោករុះរើវត្តនោះវិញហើយគេមិនអនុញ្ញាតឲ្យចិញ្ចឹមដំរីនៅកណ្ដាលទីក្រុងទេមិនដឹងជាលោកបានដំណឹងពីនរណាមកទេថាលោកជាវាយក្រុងនេះ ครอบบ้านទៅសំណាក់ជាភ្នียวនៅផ្ទះរបស់ខ្ញុំកាលដែលខ្ញុំរស់នៅឯប្រទេសភូមាដូច្នេះលោកគ្រូសូមលោកមានប្រសាសន៍តែពីរបីម៉ាត់ទៅវត្តរបស់លោកដំរីរបស់លោកនៅបានលួចខ្លួនភិក្ខុមិនបានប្រើពាក្យអញអាត្មាអញរបស់អាត្មាអញទេប៉ុន្តែភិក្ខុមានការប្រកាន់ខ្ជាប់យ៉ាងសម្បើមការប្រកាន់ខ្ជាប់មុខតែនឹងនាំមកដល់ទុកគ្មានអ្វីក្រៅពីទុកឡើយបើការប្រកាន់ខ្ជាប់ជ្រៅណាស់ ទុកក៏ធំណាស់ដែរបើខ្ញុំពង្រីកការប្រកាន់ខ្ជាប់ទៅលើអញរបស់អញហើយអញរបស់អញនេះចេះតែថិតនៅជាប់រហូតនោះវាគ្មានទុកទេប៉ុន្តែការលំបាកគឺអញរបស់អញនេះមិនថិតនៅជាប់រហូតទេវានឹងរលីបាត់ទៅវិញហើយខ្ញុំមិនអាចធ្វើអ្វីកើតទេការព្រាត់ប្រាសគ្នានឹងកើតឡើងហើយរឿងនេះនឹងនាំមកនៅទុកយ៉ាងខ្លាំងគេពង្រីកការប្រកាន់ខ្ជាប់មួយទៀត ការប្រកាន់ខ្ជាប់ចម្បងគឺខ្ញុំដែលនឹងប្រែទៅជារបស់ខ្ញុំរួចហើយទស្សនៈរបស់ខ្ញុំលទ្ធិរបស់ខ្ញុំជំនឿសាសនាប្រពៃណីរបស់ខ្ញុំគេពង្រីកការប្រកាន់ខ្ជាប់យ៉ាងសម្បើមទៅលើទស្សនៈរបស់គេដោយឥតយល់ថាគេកំពុងតែពាក់វ៉ែនតាពណ៌ហើយមានការប្រកាន់ខ្ជាប់ទៅលើកែវ៉ែនតាពណ៌នោះផងបើខ្ញុំពាក់វ៉ែនតាពណ៌ក្រហមអ្វីៗចំពោះខ្ញុំសុទ្ធតែក្រហម អ្នកខ្លះទៀតពាក់វ៉ែនតាបៃតងចំពោះអ្នកនោះអ្វីៗសុទ្ធតែពណ៌បៃតងយើងចេះតែឆ្លុះប្រកែកគ្នាខ្ញុំមិនអាចធ្វើឲ្យអ្នកនោះជឿថាអ្វីៗសុទ្ធតែក្រហមបានទេហើយអ្នកនោះក៏មិនអាចធ្វើឲ្យខ្ញុំជឿថាអ្វីៗសុទ្ធតែបៃតងបានដែរយើងនៅតែមិនអាចស្រស់ស្រួលគ្នាបានទេដោយមកពីការប្រកាន់ខ្ជាប់ទៅលើពណ៌យើងមើលរបស់មិនឃើញតាមភាពពិតរបស់វាទេការប្រកាន់ខ្ជាប់យ៉ាងធំនេះនាំមកនៅទុកយ៉ាងធ្ងន់ រួចមកក្នុងករណីខ្លះមានការប្រកាន់ខ្ជាប់ទៅលើពិធីបូជាពិធីសាសនាពិធីបុណ្យផ្សេងៗ
Nơi bố bia bà tế, khi ông khơi thả, kê chìm lúc chọp trong bẹc khả năng nà, tới lưu bí thí bố chi, bí thí sà sà nà rõ thang ấy. Kê mọc chô ruộng con thò mà sạc xa bí bà sà nà, hỡi kê nì dây thả. Hay đó vấy, bàn chìa lục rù bình chốc bình oi dương thừa bí thí bố chi, bí thí sà sà nà tiền nốt. Xôm lục an nhát ở khi ông tại đọc bà răm nhẹ tì, khi ông nâng bình chọc bí thí bố chi rồi bọc nhóm, rồi hái xâm khi ông chôn mọc châm rán kà mật thàn. Dương nì dây thả mình bàn tì. Hỡi kê có prai tới chi ổn tè ổn tè nhàng khlàm. Đó phêl cài mộc tớp kì dươl ổng bì hẹt xâm án khăn ông rừng nì. Bọn tay khăn ông phêl chi nằm bốn vì miên tục đòi mộc bì ca bạc càn kì chọp. Ca bạc càn kì chọp tiàng buôn nhàng chờ rừng nì nâng thư phơ ở dương miên tục lăng nà. Bạc bụt bàn chôl càn tè chờ tư hỡi nơi tì bòm phót hẹt ở vấy có miên ca bạc càn kì chọp. Hỡi kê prai tới chi chú bà lăng chú bà lăng thả. Cả lộp luôn mùi trong phùa rộp bọc khá để nẹ chóng bán cả làng. Nẹ chóng bán viê chỉ cảm sất trong rẻ xa việt tục. Nẹ mong cầu mong cát cả bật cảnh chọp mùi giang sầm bám từ lưu cả lộp luôn ní. Rồi hơi mình dù phần mán, việc còn nâng prai tới chỉ cả tàu chọp, tới chỉ cả bật cảnh chọp, hơi tục của chạp đàm làng. Hay đã vậy có mình cả lộp luôn ní. Bà ông, mình bàn lên lại bàn bạch nhà. Bà ông, mình bàn an cùng phí rư cho chê khá nê bì phía xa khá nê ông phí cùng phí tê. ព្រះអង្គបានធ្វើការពិសោធន៍ដូចជាអ្នកវិទ្យាសាស្ត្រម្នាក់តើមានអ្វីកើតឡើងនៅទីចម្រៃខាងក្នុងការចង់បានតូចមួយចាប់ផ្ដើមឡើងអ្នកចាប់ផ្ដើមស្រឡាញ់វាហើយវាក៏ប្រែទៅជាការលោភលន់មួយការចង់បានតូចមួយដើម្បីចេញឲ្យផុតពីរបស់អ្វីមួយប្រែទៅជាការស្អប់ខ្ពើមតាមភាសានាសម័យនោះគេហៅថាតណ្ហាតណ្ហាបច្ចយាឧបាទានញ្ញ ការលោភលន់ប្រែទៅជាការប្រកាន់ខ្ជាប់ចុះហេតុអ្វីក៏មានការចង់បានទូចតាចនេះតើមានអ្វីជាមូលហេតុដោយមកពីព្រះអង្គបានពិសោធន៍ឃើញវាប្រែទៅជាច្បាស់ណាស់ថាវេទនីបច្ចយាតណ្ហាកាលណាអ្នកពិសោធន៍ឃើញវេទនីនៅលើកាយហើយបើវេទនីជាសុខនោះអ្នកចាប់ផ្ដើមស្រឡាញ់វាប្រែទៅជាការចង់បានទៅជាលោភៈមួយរំពេចកាលណាអ្នកពិសោធន៍ឃើញវេទនីជាទុក្ខ mình dù phần mãn về những prai tới chỉ cả sợ ọp khớm tới chỉ tổ sạ. Nẹ trong trạng chơi nhảy phót bì vì. Cả lộp lún tới tới chơi nhảy phót bì vì. Vê tệ ni bà chá giá tòn là hà. Bà chá giá miền này tha mù là hai. Vê tệ ni miền này tha cả sao ở rộng. Vê tệ ni bà chá giá tòn là hà cả sao ở rộng chỉ mù là hai. Này cả lộp lún đài những prai tới chỉ cả bà càn kìa. ហេតុអ្វីក៏មានវេទនាទាំងនេះតើមានអ្វីជាមូលហេតុព្រះអង្គបានធ្វើការពិសោធន៍បានធ្វើការរករកអំពីអវយវ័យដែលកើតឡើងភាសបច្ចយាវេទនាវាមានការប៉ះមួយហើយកាលណាវាមានការប៉ះមួយភ្លាមវាមុខជាមានវេទនាមួយនៅលើកាយភ្លាមដែរតើការប៉ះរវាងអ្វីនិងអ្វីគឺជាទ្វេវិញ្ញាណទាំង6នេះភ្នែកការប៉ះរបស់ភ្នែកនិងរូប ตรงตรีปอสัมบลปนลือนามุ้ยนิจิอารมณ์ระบบภเนจในเปดาวิโจมกปากคณีเวมุกจะมีนเวทนีมุ้ยอารมณ์ในทวีวิญญาณตรัจจีการามีนสำเร็จมุ้ยโจมกปานตรัจจีเวมุกจะมีนเวทนีมุ้ยทวีวิญญาณจรมกการากลั่นมุ้ยโจมกปานหนึ่งจรมกเวมุกจะน้อมอามีนเวทนีมุ้ยมกพองทวีวิญญาณอันดาตรู้สิจิตมุ้ยโจมกปานหนึ่งอันดาตน้อมเวทนีมุ้ยมกจีมุ้ยพอง ទ្វាវិញ្ញាណកាយការប៉ះជាមួយនឹងសម្ផស្សណាមួយមុខជានឹងនាំឲ្យមានវេទនីមួយនៅលើកាយហេតុអ្វីក៏មានការប៉ះនេះវាជាការងាយណាស់វាច្បាស់ណាស់ថាសលាយតនៈបច្ចយាភាសោភាសៈមានន័យថាការប៉ះសលាយតនៈមានន័យថាទ្វាវិញ្ញាណទាំង6នៅពេលណាដែលគេមានទ្វាវិញ្ញាណទាំង6នេះវាមុខជាមានការប៉ះបែបណាមួយនៅនឹងទ្វាវិញ្ញាណជាមួយនឹងអារម្មណ៍រៀងៗខ្លួនរបស់វា ពិភពលោកទាំងមូលពោពេញទៅដោយអារម្មណ៍រៀងៗខ្លួនរបស់ទ្វាវិញ្ញាណទាំង6ដូច្នេះវាមានការប៉ះដោយមកពីទ្វាវិញ្ញាណទាំង6របស់យើងជាមួយនឹងអារម្មណ៍រៀងៗខ្លួនរបស់វានៅក្នុងពិភពលោកតើហេតុអ្វីក៏មានទ្វាវិញ្ញាណទាំង6នេះតើមានមូលហេតុមកពីអ្វីវាច្បាស់ណាស់ថានាមរូបបច្ចយាសលាយតនឹងនាមៈនាមមានន័យថារចនាសម្ព័ន្ធចិត្តរូបៈរូបមានន័យថារចនាសម្ព័ន្ធកាយ
การรู้มันจูดกันนี่ระเวียงราชนาสมปอนจัดหนึ่งกายแต่งปีนี้การนาวิจับประดามลางเพลี้ยมเมียนในถาดำนาโฮเตอร์ในชีวิตดำนาบันโตในชีวิตบานจับประดามลางเฮยวิบานจับประดามลางชีมวยหนึ่งตีเวียนเย็นแต่งประมุ่ยในไอตาโมกพิไฮเอาไว้บานชีชีวิตเนื้อมรุปจับประดามลางยาโดยฉะนั้นวิจารณ์นะถ้าเวียนเย็นปัจจัยเนื้อแม่รูปังได้โมกพิดำนาโฮเตอร์ในเวียนเย็นได้เมียนเจนจิก้าในตีนุในเปน่าได้ชีวิตมวยบานกันลองพอดเตอร์เพลียมดำนาโฮเตอร์ในเวียนเย็นโจลมองแต่เต้าองชีมวยหนึ่งชีวิตมวยเตี้ยหายก็การล้างในกันไหลหน้ามวยเซนเตียวิจัยแต่การลดต่อเตอร์ในเปสลับวิรุฒบัตเตอร์รวยหายวิการล้างจิตทำไมเตี้ยในกันไหลหน้ามวยขนมชีวิตมวยเตี้ยขนมกายมวยเตี้ยหายก็จับปลาอมโฮเตอร์ตามระเบียบหลอดไอล์เวียนเย็นปัจจัยเนียมรูปังให้เอาไว้ก็เมียนเวียนนี่ตาเมียนมูลให้หมกเปียไว้วิจบาลนะถ้าสองขาระปัจจยาเวียนนั่งอำเภอดอยจัดแต่งนิการล้างอำเภอดอยจัดแต่งอ้อเจเนียบันดาลอ่อยเมียนเวียนในเปลี่ยนชีมันตัวเปลี่ยนนิขยมกองมังการสองขามวยเนี่ยหนึ่งลือเปลี่ยนนิจิยักย่อยต่อแต่เตี้ยสองขาคืออำเภอดอยจัดการล้างการหน้าเนี่ยมังกรมังการสองขามวยเวียนในเปลี่ยนชีมันตัวเติร์ดแต่การล้างเนี่ยมังกรมังการสองขาวิญญาณในเปลือกมันตัวเติร์ดแต่การหลังในเปลือกลับสองขาอย่างเชื่อมุ้ยได้เมียนเพียบโดยจีจำละอย่างเชื่อมฉละในเลือดทมอได้เกิดดับโดยปนเลียนหนึ่งอย่างยั่วสองขานี่ลางหมดใจขังเลือดดอกการรุนจานมวยอย่างคลั่งหายวิญญาณก็การหลังในก่อนไหลหน้ามุ้ยเสียงเตี๋ยโดยฉะนั้นดำนาโฮเตอร์เมียนดำนาโตเตอร์เตี๋ยโดยหมดไปสองขานี้ให้ระไว้ก่อนเป็นสองขานี่วิจบาลนะถ้าอาวิจีปัจจยาสองขาราเอาอาวิจีสิกรายลงวงคลายมนุษย์ครบขณีมังกรมังการสองขาดอยมกปีอาวิจีนี่เองตาอาวิจีไว้มันแมนอาวิจีสิกรายลงวงคลายดอยมกปีเกมันบานโจเรียนในศาลาโนตีมันแมนสิกรายลงวงคลายดอยมกปีเกมันบานสดับทอมันเทศนามันแมนเดชโนตีคือสิกรายลงวงคลายในธนปีเศร้าเกลงงงมันดังระเบียบได้ตกกายล่างในขนมตีจุ่มรื้อระเบียบได้เวทนี้เมียนในขนมซอระเปียงกายหายในระเบียบได้กิจเจติทั่วปฏิกรรมจีซองคาโลแพะจำปูเวทนี้จะตีรีรีลำนาคาแตงสรงนี้บรรโตลำนาโรโฮตดอตีจุ่มรื้อขังขนมหายในปฏิขังเลยเกมันดังเรื่องนิสอเตสายจระวะแตงมูลกองจระวะนิมุ้ยนิมุ้ยบานปลายเตจิจบานาอวิชีปัจจยาสังขาราดอยมกปิอวิชีเกี่ยบังกองมังกาสังขาสังขาระปัจจยาเวียนเยียนนั่งดอยมกปิสังขาเติบเวียนเยียนเวียนเยียนเวียนเยียนระปัจจยาเนี่ยมรูปปังดอยมกปิเวียนเยียนเติบชีวิตมวยทำไมในเนี่ยมรูปจำปรามหลังเนี่ยมรูปปัจจยาสลายะตะนังดอยมกปิเนี่ยมรูปเติบทวีเวียนเยียนแตงประมุ่ยกาดหลังสลายะตะนาปัจจยาภาษาโดยมกปิทเวียนแตงประมุ่ยเติบเมียนกาปะภาษาปัจจยาเวตานีโดยมกปิกาปะเติบเวียนเวตานีเวตานีปัจจยาตัณหาโดยมกปิเวตานีเติบเวียนตัณหาตัณหาปัจจยาอุปาเตียนแหงอุปาเตียนนี่หนึ่งปลายเตจิกาประกันจบเตจิจมนองอย่างจบอุปาเตียนปัจจยาแพะวูโดยมกปิจมนองอย่างจบจมพูกาประกันจบเติบนำนาการในภพบานจับตามแรงแพะแวะหรือพบเมียนในฐานดำนาโฮเตอร์ในชีวิตชีวิตเจตแต่โฮเตอร์จีนิกเวเมียนกำลังกรุบอย่างออกรอปีได้ชีวิตมวยพอดเตอร์แพะแวะสองขาคือสองขาอย่างเชิงนี้ฮะเลยจีเนียบรรดาอ่อนเมียนชีวิตมวยทำไมเตี้ยโดยฉะนั้นดำนาอันโตเตอร์ในแพะแวะบรรโตระโฮเตอร์เตี้ยแพะแวะปัจจัยเจียเตะฮะได้มาปีดำนาอันโตในพบนี้ตัวใบกลายเป็นสลับก็ดาวชีวิตทำไมจิตทำไมมุ่ยจับประดามหลังจิตทำไมเตี้ยชีวิตมุ่ยการหลังกำนัดมุ่ยเมียนหมอกเตี้ยหายการนาเมียนกำนัดจิตติปัจจยาเจริแม่ระนังสาวกะปริเตวะตุขะโตมนัสปายาสาสามภวันติการนากำนัดมุ่ยจับประดามหลังกิตรัยติฉลองการตามตุกแต่งอ่อนนี่ไอคือตุกปรุสิกไรจักรอมกรีตกปรุจริยพิธิ
ទុកព្រោះសេចក្តីស្លាប់ទុកព្រោះរបស់ដែលចង់បានមិនកើតឡើងទុកព្រោះរបស់ដែលមិនចង់បានចេះតែកើតមានដោយមកពីកំណើតមួយបានចាប់ផ្ដើមឡើងគេត្រូវតែឆ្លងកាត់តាមទុកផ្លូវកាយនិងផ្លូវចិត្តគ្រប់យ៉ាងទាំងអស់ការនេះនឹងប្រែទៅជាច្បាស់ណាស់ចំពោះអ្នកដែលចូលកាន់តែជ្រៅទៅជ្រៅទៅដោយបានចេញផុតពីអវិជ្ជាហើយយល់ការពិតតាមរយៈការពិសោធន៍ឥឡូវនេះវាច្បាស់ណាស់របៀបដែលដំណើរនៃទុកចាប់ផ្ដើមឡើងនិងរបៀបដែលវាចេះតែបង្កើនចំនួនកាន់តែច្រើនឡើងច្រើនឡើងតើត្រូវធ្វើដូចម្តេចដើម្បីនឹងកម្ចាត់វាចោលដើម្បីចេញឲ្យផុតពីវាតើត្រូវធ្វើដូចម្តេចដើម្បីនឹងកាច់បំបាក់ខ្សែច្រវាក់ដែលមានកងនេះតើកងច្រវាក់ណាមួយដែលគេត្រូវវាយបំបាក់តើត្រូវវាយបំបាក់ខ្សែច្រវាក់នៅត្រង់ណាជីវិតមួយចាប់ផ្ដើមឡើងហើយជាមួយនឹងនាមរូបជាមួយនឹងចិត្តនិងកាយដំណើរហូរទៅបានចាប់ផ្ដើមហើយតើត្រូវធ្វើដូចម្តេចខ្ញុំទៅតែសម្លាប់ខ្លួនឬបើធ្វើអត្តឃាតតើបញ្ហានឹងត្រូវដោះស្រាយបានឬទេទេបញ្ហាមិនត្រូវបានដោះស្រាយទេគេមិនអាចចេញផុតពីទុកតាមរបៀបនេះបានទេកាលណាគេសម្លាប់ខ្លួនតើចេតនាលក្ខណៈរបស់ចិត្តនៅពេលនោះវាយ៉ាងដូចម្តេចដែរគឺវាពោពេញទៅដោយទុក្ខវេទនាវានឹងផ្ដល់ឲ្យមានជីវិតមួយថ្មីទៀតដែលប្រកបទៅដោយទុក្ខវេទនាយ៉ាងខ្លាំងគ្មានអ្វីក្រៅពីទុក្ខឡើយចិត្តជាបន្ទាប់នឹងពោពេញទៅដោយទុក្ខវេទនាពីព្រោះវាជាផលិតផលរបស់ចិត្តចុងក្រោយនៃជីវិតនេះការសម្លាប់ខ្លួនឯងមិនដោះស្រាយបញ្ហាណាមួយបានឡើយគេមិនអាចចេញផុតពីទុក្ខបានដោយសារការធ្វើអត្តឃាតទេដូច្នេះកាលណាមាននាមនិងរូបកណ្ណាមានចិត្តនិងកាយជីវិតមានដំណើរហូរទៅចុះរឿងទ្វាវិញ្ញាណទាំង6តើវិញ្ញាណដូចម្តេចដែរគួរតែខ្ញុំរំលាយវាចោលទៅភ្នែកត្រចៀកច្រមុះអណ្តាតបានមិនអីទេរួចចុះកាយរួចចុះចិត្តអោវានឹងប្រែទៅជាការសម្លាប់ខ្លួនឯងទៀតហើយដូច្នេះតើត្រូវធ្វើដូចម្តេចដើម្បីនឹងរំលាយវាចោលបានរួចហើយអារម្មណ៍រៀងខ្លួនរបស់វានៅក្នុងពិភពលោកគេត្រូវតែរំលាយវាចោលនេះជាការដែលមិនអាចធ្វើកើតទេតើអ្នកធ្វើដោយម្តេចដើម្បីរំលាយរបស់ទាំងអស់នោះបានកាលណាវាមានទ្វាវិញ្ញាណទាំង6និងអារម្មណ៍រៀងខ្លួនរបស់វាការប៉ះមុខជានឹងមាននៅពេលនោះអ្នកមិនអាចជៀសវាងវាបានទេហើយកាលណាមានការប៉ះផាសៈវេទនាការសោយអារម្មណ៍មុខជានឹងមានអ្នកមិនអាចកម្ចាត់វាចោលបានទេគឺនៅត្រង់នេះឯងហើយដែលបញ្ញាត្រូវកើតឡើងនេះជាកន្លែងដែលគេអាចវាយបំបាក់កងច្រវាក់បានវេទនាមុខជានឹងកើតនៅពេលណាដែលគេមានជីវិតនៅឡើយរបស់ទាំងឡាយចេះតែចូលមកប៉ះនឹងទ្វាវិញ្ញាណណាមួយរាល់ពេលចិត្តនិងកាយចេះតែប៉ះគ្នាហើយនាំឲ្យមានវេទនាមួយដោយមកពីអវិជ្ជាកាលណាមានវេទនាតណ្ហាលោភៈទោសៈនឹងកើតឡើងឥឡូវនេះគេត្រូវតែផ្លាស់ប្ដូរដំណើរការទាំងស្រុងវេទនានឹងមាននៅទីនោះប៉ុន្តែបញ្ញានឹងមានជាមួយនឹងវេទនាតើវេទនានឹងមានយ៉ាងដូចម្តេចវាមិនឋិតថេរទេវាមិនទៀងទាត់ទេវាកើតឡើងដើម្បីរលត់ទៅវិញខ្ញុំចាំមើលតើវាឋិតនៅអរិយពេលប៉ុន្មានទើបវាបាត់ទៅវិញមែនហើយវាកើតរលត់ទោះបីវេទនាជាទុក្ខក្តីទោះបីវេទនាជាសុខក្តីវាគង់តែនឹងរលត់បាត់ទៅវិញវាគ្មានប្រយោជន៍អ្វីនឹងធ្វើប្រតិកម្មឡើយតើមានប្រយោជន៍អ្វីនឹងធ្វើប្រតិកម្មតបនឹងរបស់ដែលតាមធម្មជាតិត្រូវតែរលត់បាត់ទៅវិញនោះវាគ្មានន័យគ្មានប្រយោជន៍អ្វីទេនៅក្នុងរឿងនេះវាប្រែទៅជាច្បាស់ឡើងថាការមកដល់ដំណាក់ដែលគេពិសោធន៍ឃើញវេទនាហើយមិនធ្វើប្រតិកម្មតបនឹងវេទនាទាំងនេះនឹងផ្លាស់ប្ដូរដំណើរទាំងស្រុងនៃការបង្កើនចំនួនទុកដំណើរនៃការរួចរដោះត្រូវចាប់ផ្ដើមឡើងព្រះអង្គបានរកឃើញថាវេទនាជាចំណុចផ្លូវបំបែកមួយសំខាន់ណាស់ដែលមានផ្លូវពីរចាប់ផ្ដើមឡើងនៅត្រង់នោះព្រះអង្គមានបន្ទូលថាផ្លូវមួយជាផ្លូវដែលពោពេញទៅដោយទុក្ខសមុទយៈគាមិនីបដិបទាអ្នកចេះតែបង្កបង្កើតទុក្ខពីព្រោះអ្នកចេះតែធ្វើប្រតិកម្មតបនឹងវេទនាទាំងអស់នោះគ្រប់ពេលអ្នកពិសោធន៍ឃើញវេទនាហើយអ្នកចេះតែធ្វើប្រតិកម្មដូច្នេះវាជាដំណើរការមួយនៃការបង្កើនទំហំទុក្ខប៉ុន្តែចំណុចផ្លូវបំបែកចំណុចវេទនានៅលើកាយនេះអាចនាំអ្នកទៅរកផ្លូវនៃការរួចរដោះទុក្ខនិរោធៈគាមិនីបដិបទាបានដែរទុក្ខទាំងអស់របស់អ្នកត្រូវបានរលើងដាច់ឬគល់ពីព្រោះ
ឥឡូវនេះកាលណាអ្នកពិសោធន៍ឃើញវេទនាមួយអ្នកមិនធ្វើប្រតិកម្មទេអ្នកគ្រាន់តែយល់ថាអនិច្ចាអនិច្ចាវាមិនទៀងទេវាមិនទៀងទេនេះហើយជាការដែលអ្នកចាប់ផ្ដើមធ្វើរបស់សំខាន់ទី1គឺអ្នកមានសតិដឹងអំពីវេទនាហើយកាលណាអ្នកមានសតិដឹងអំពីវេទនាអ្នកមិនធ្វើប្រតិកម្មទេវេទនានីមួយនីមួយត្រូវតែប្រែទៅជាបញ្ញានេះមានន័យថាវិជ្ជាវេទនាបច្ច័យបញ្ញាវេទនានីមួយនីមួយត្រូវតែឲ្យលទ្ធផលជាបញ្ញាញាណវេទនានីមួយនីមួយមិនត្រូវឲ្យលទ្ធផលជាតណ្ហាជាលោភៈជាទោសៈទេនេះហើយជាមេគានៃការរួចរដោះដែលអ្នកបានជ្រើសរើសចូលទៅដល់ទីជម្រៅដល់ថ្នាក់វេទនាហើយមិនធ្វើប្រតិកម្មទេគឺនៅទីនេះហើយដែលខ្សែច្រវាក់ទាំងមូលត្រូវបានបែកបាក់ពីព្រោះឥឡូវនេះវាគ្មានអវិជ្ជាគ្មានសេចក្តីល្ងង់ខ្លៅទៀតទេអវិជ្ជាយតវេវៈអសេសវិរិយកនិរោធីកាលណាអវិជ្ជារលើងដាច់ឫសគល់ទាំងស្រុងហើយនោះសង្ខារនិរោធោវាគ្មានសង្ខារទៀតទេគេមិនបង្កបង្កើតសង្ខារទៀតទេសង្ខារនិរោធាវិញ្ញាណនិរោធោវាគ្មានវិញ្ញាណទៀតទេដំណើរហូរទៅនៃវិញ្ញាណត្រូវឈប់វិញ្ញាណនិរោធានាមរូបនិរោធោវាគ្មានដំណើរហូរទៅនៃនាមរូបទៀតទេនាមរូបនិរោធាសលាយតនៈនិរោធោគ្មានទ្វាវិញ្ញាណទាំង6ទៀតទេសលាយតនៈនិរោធាភាសៈនិរោធោគ្មានការប៉ះទៀតទេភាសៈនិរោធាវេទនានិរោធោគ្មានវេទនាទៀតទេវេទនានិរោធាតណ្ហានិរោធោគ្មានតណ្ហាទៀតទេតណ្ហានិរោធាឧបាទាននិរោធោគ្មានការប្រកាន់ខ្ជាប់ទៀតទេឧបាទាននិរោធាភវៈនិរោធោគ្មានដំណើរអន្តូលទៅនៃការកើតរលត់ការរលត់ទៀតទេភវៈនិរោធាជាតិនិរោធោគ្មានកំណើតថ្មីទៀតទេជាតិនិរោធាចរិយមរណង saukha paritteva dukkha to manas supayasa niruchanti ទុកទាំងអស់ដែលកើតឡើងតាមកំណើតនិងរលាយបាត់អស់ដោយឯងឯងរឿងទាំងអស់នេះងាយយល់ណាស់គេអាចទទួលយល់ព្រមបានតាមប្រាជ្ញាឆ្លៀវៃប៉ុន្តែការយល់បែបនេះគ្មានប្រយោជន៍ទេគេត្រូវតែបដិបត្តិគេត្រូវតែចូលឲ្យដល់ទីជម្រៅដែលមានវេទនាហើយជៀសវាងកុំធ្វើប្រតិកម្មវាមានវេទនានៅទីនោះហើយអ្នកមិនធ្វើប្រតិកម្មទេការគ្រាន់តែទទួលយល់ព្រមតាមត្រឹមថ្នាក់ទ្រឹស្ដីតែប៉ុណ្ណោះគ្មានប្រយោជន៍ទេអ្នកខ្លះមិនទាំងជឿរឿងជាតិមុនជាតិក្រោយទៀតផងមិនជាការទាស់ខុសអ្វីទេរឿងនេះមិនជាការសំខាន់ណាស់ណាទេមិនចាំបាច់ទទួលស្គាល់ថាមានជាតិមុនជាតិក្រោយទើបបច្ចេកទេសនេះនឹងជួយអ្នកនោះទេគេត្រូវតែទទួលស្គាល់ជីវិតបច្ចុប្បន្នជីវិតបច្ចុប្បន្នវាមានហើយអ្នកកំពុងតែបង្កបង្កើតទុកសម្រាប់ខ្លួនគ្រប់ខណៈអ្នកកំពុងតែបង្កបង្កើតសង្ខារមួយគ្រប់ខណៈហើយសង្ខារនីមួយនីមួយជាទុកមួយចំពោះអ្នកអ្នកចេះតែបង្កបង្កើតសង្ខារបង្កើតហើយបង្កើតទៀតធ្វើឲ្យវាកាន់តែជ្រៅទៅជ្រៅទៅដូចជាចម្លាក់យ៉ាងជ្រៅដែលគេដាប់នៅលើថ្មដោយពន្លាកនិងញញួរទុកកាន់តែច្រើនឡើងច្រើនឡើងជ្រៅឡើងជ្រៅឡើងយ៉ាងហោចណាស់អ្នកចាប់ផ្ដើមរំដោះខ្លួនចេញពីទុក្ខទៅនេះហើយអ្នកបានចាប់ផ្ដើមរំដោះខ្លួនចេញពីទុក្ខបច្ចុប្បន្នតាមច្បាប់ធម្មជាតិកាលណាអ្នកលែងបង្កបង្កើតសង្ខារថ្មីទៀតតាមរយៈការពិសោធន៍វេទនានៅលើកាយនោះសង្ខារចាស់នឹងចាប់ផ្ដើមចេញមកផ្ទៃខាងលើគំនរសង្ខារទាំងអស់របស់អ្នកដែលដេកនៅស្រទាប់ក្រោមនៅក្នុងឃ្លាំងយ៉ាងជ្រៅនៅខាងក្នុងនឹងចាប់ផ្ដើមស្ទុះចេញមកផ្ទៃខាងលើនៅពេលដែលវាឡើងមកផ្ទៃខាងលើជាមួយនឹងវេទនាណាមួយហើយបើអ្នកថិតនៅជាឧបេក្ខាអ្នកមិនធ្វើប្រតិកម្មសង្ខារទាំងឡាយនឹងថមថយកម្លាំងវាប្រែជាខ្សោយទៅខ្សោយទៅហើយក៏រលាយបាត់សង្ខារចាស់មួយដុំធំទៀតនឹងចេញមកជាមួយនឹងវេទនាមួយទៀតអ្នកថិតនៅជាឧបេក្ខាតាមរបៀបនេះសង្ខារចាស់នឹងត្រូវរលើងដាច់ឬគល់អស់បន្តិចម្ដងបន្តិចម្ដងពេលណាដែលអ្នកលែងបង្កបង្កើតសង្ខារថ្មីទៀតសង្ខារចាស់នឹងត្រូវរលើងដាច់ឬគល់អស់ដោយឯងឯងបន្តិចម្ដងបន្តិចម្ដងបើអ្នកថិតនៅជាឧបេក្ខាបានច្រើនសង្ខារចាស់ត្រូវឡើងមកផ្ទៃខាងលើហើយត្រូវរលើងដាច់ឬគល់អស់វាឡើងមកផ្ទៃខាងលើហើយក៏រលើងដាច់ឬគល់អស់
អនិច្ចាវតសង្ខារាពាក្យនេះមានន័យថាសង្ខារទាំងអស់សុទ្ធតែមិនទៀងកើតរលត់កើតរលត់ឧបាទវយៈថាមិនោវារត់បាត់ទៅប៉ុន្តែវាកើតឡើងជាថ្មីទៀតប៉ុន្តែបើអ្នកមានសតិដឹងអំពីវេទនីហើយមិនធ្វើប្រតិកម្មតបនឹងវាទេនោះឧបាជិតថាវានិរោឆន្តិវាត្រូវរលឹងដាច់ឬក៏អស់វាឡើងមកផ្ទៃខាងលើហើយក៏រលឹងដាច់ឬក៏អស់ ហើយបើវារលឹងដាច់ឬក៏អស់ប៉ុណ្ណាទេសង្វូបាសមោសុខោអ្នកក៏ចាប់ផ្ដើមបានរួចរដោះបានទទួលសន្តិភាពបានទទួលសុភមង្គលនៃការរួចរដោះបានប៉ុណ្ណោះដែរពីព្រោះទុក្ខប៉ុណ្ណោះបានរលាយបាត់អស់ហើយនេះជាដំណើរប្រព្រឹត្តទៅទាំងស្រុងនេះហើយជាការត្រាស់ដឹងនៃព្រះអរិយបុគ្គលអង្គនេះព្រះអង្គបានរកឃើញមូលហេតុពិតប្រាកដរបស់ទុក្ខ ហើយបានរកឃើញរបៀបកំចាត់ហេតុពិតប្រាកដនេះនៅទីយ៉ាងជ្រៅបំផុតព្រះពុទ្ធវចនៈជាដំបូងនៅពេលដែលព្រះអង្គបានត្រាស់ដឹងពេញបរិបូរណ៍ជាបឋមវចនៈអស្ចារ្យណាស់វចនៈនីមួយៗរបស់ព្រះពុទ្ធអស្ចារ្យណាស់ជាពិសេសបឋមវចនៈនេះឯងតើបឋមវចនៈរបស់ព្រះពុទ្ធនៅពេលដែលព្រះអង្គបានត្រាស់ដឹងពេញបរិបូរណ៍ថាយ៉ាងដូចម្ដេចក្នុងរយៈពេល 10 ថ្ងៃនេះអ្នកនឹងលឺបឋមពុទ្ធវចនៈនេះជារៀងរាល់ថ្ងៃយ៉ាងហោចណាស់ 3 ដងក្នុងមួយថ្ងៃ अनेक जाति संसारं संदावे संग यनिंबि संग गकार कंगवे संतु दुखा जाति पुन पुन गकार कदिठोसी पुनगे हंगने कासी सबाते पासुक भग्गा गकुतंग विसंखितं विसंखारगतं चित्तं तनहानं खयमज्जग अनेक जाति संसारं नपेलनु जे यप ថ្ងៃ पेंग बोरमई खाय पिसा डाय प्र अंग कुंग नै क्राउम दाम छ्यु पिनित मर् का पत नै खांग खनोम नपेल लै कि चोल ते खनोम कान ते च्रउ तउ डाय थ्वै चित ऑय बान बोरि सत लांग អន្ត្រីខ្លះរបស់ចិត្តត្រូវរីកចម្រើនឡើងអន្ត្រីមួយគឺការចងចាំពីអតីតកាលនៅពេលនោះពាក់កណ្ដាលអត្រីបានកន្លងផុតទៅហើយអន្ត្រីនេះបានកើតឡើងទ្រង់បានតតឃើញអតីតកាលមិនមែនគ្រាន់តែនៅជាតិនេះទេតែក្នុងអតីតកាលផងដែរអតីតជាតិទី 2 ទី 3 និងអតីតជាតិជាច្រើនតទៅទៀតទ្រង់ចេះតែប្រមាណមើលអតីតជាតិអតីតជាតិរាប់មិនអស់ រួចហើយទ្រង់មានព្រះបន្ទូលថាអនេកជាតិសង្សារំនៅក្នុងដំណើរហូរទៅនៃលោកនេះតថាគតបានកើតច្រើនដងណាស់កំណើតមួយហើយមួយទៀតអស់ជាតិជាច្រើនរាប់មិនអស់អនេកមានន័យថារាប់មិនអស់មិនមែនត្រឹមតែមួយទេតែរាប់មិនអស់អនេកជាតិសង្សារំសន្ធាវិសង្ខនៅពេលដែលតថាគតកើតម្ដងម្ដង តថាគតចេះតែរត់បន្តរហូតអនិច្ចសង្ឃគ្មានឈប់ឈរមនុស្សគ្រប់គ្នាដែលកើតចេះតែរត់បន្តទៅរកសេចក្ដីស្លាប់នៅពេលដែលអ្នកកើតភ្លាមអ្នកចាប់ផ្ដើមរត់រហូតទៅរកសេចក្ដីស្លាប់អ្នកមិនអាចឈប់បានទេសូម្បីតែមួយវិនាទីក៏អត់អង្គឺមានឡើយឥឡូវនេះខ្ញុំចាំមើលមើលខ្ញុំមិនរត់ទៅរកសេចក្ដីស្លាប់ទេអ្នកមិនអាចឈប់បានទេ អ្នកត្រូវចេះតែរត់ជាបន្តរហូតដោយឥតឈប់ឈរចំពោះតែរកសេចក្ដីស្លាប់ដោយគ្មានបានសម្រេចកិច្ចការអ្វីណាមួយឡើយនៅក្នុងជាតិខ្លះព្រះអង្គបានជួបនឹងអ្នកប្រាជ្ញគេបានពិតទូលថាព្រះអង្គអាចចេញផុតពីវដ្តសង្សារនិងសេចក្ដីទុក្ខនេះបានឲ្យតែទ្រង់រកឃើញមេអ្នកបង្កើតដូច្នេះអស់ជាតិជាច្រើនណាស់មកហើយព្រះអង្គខំរត់រកអ្នកបង្កើតនេះដែលជាគហៈការកម្មកវេសន្តោ គឺអ្នកសងផ្ទះនេះឯងតើផ្ទះយ៉ាងដូចម្ដេចនៅគ្រប់ពេលដែលគេស្លាប់គេមានផ្ទះមួយទុកជាស្រេចគេហៈការកម្មតើអ្នកណាជាអ្នកសងផ្ទះនេះគេហៈការកម្មកវេសន្តោស្វែងរកអ្នកសងផ្ទះនេះទុក្ខាជាតិបុណ្ណពុណ្ណឹងតថាគតចេះតែកើតជាបន្តពោពេញដោយទុក្ខម្ដងហើយម្ដងទៀតនៅឋានណាក៏មានទុក្ខនៅគ្រប់កន្លែងសុទ្ធតែមានទុក្ខ ទោះបីនៅឋានយ៉ាងខ្ពស់បំផុតក្តីនៅឋានទេវលោកក្តី
tục bản đàl mộc bì chạy riêng nâng mẹ rà nạ miên nâng tì nụ. Kì mình bàn chanh phót bì tục tì, kẻ hạ, kẻ rạc kạ tết thao xì, mà nìl nẹ sòng bà tè. Ây lâu ní tật thà cốt mơ khơi nẹ hai. Kẻ hạ kà rạc kạ tết thao xì, bò nạ kê hăng nẹ kà hạ xì, nẹ mân ai sòng bà tè, ai tật thà cốt bàn tiệt tì. Ta kì ai sòng bà tè đêm đại cát, kì tờ tìm miên xâm nông, miên chư, miên bài o, miên đại thái, miên xì mong. สัพพิยเตภาสุกาภะกีแก่หาโกดังวิสังขะตังตถาคตบ้านกำติดเครื่องแต่นี้อ้อชาวเฮยเนี่ยมันอาจส่องพระเตอเอาไว้ตถาคตบ้านเตเตตาเอาไว้เตจิเครื่องสำนองวิสังฆะและแก่ตังจัดตังไอ้เหล่านี้เจ็บระบอตถาคตบ้านรวยพอดปีสังฆะแต่งอ้อเฮยสังฆะได้นมอมีนกำนัดมวยทำไมบ้านเราเลื่องได้ริกลอ้อเฮยวิสังฆะและแก่ตังจัดตัง ตอนหานั่งใครอย่ามาจะกี่หายตอนหาบานดัดหรือกุลอ๋อหายไอ้เรื่องนี้แต่ทากฏมันอาจบังกองบังการสองขาทำไมนามุ้ยบานเตี๋ยเตนี่เจียดำหนักกาในการรู้จะดอกปิงบ่อเรบโบมนุกรบคณีอาจจะดอกดำหนักนี้ปนใต้เกตเตอร์เตตฝึกกาเกมันอาจจะดอกดำหนักนี้ดอยกรอนแต่จองบานหรือดอยกรอนแต่บอลซอนเตวีมันแมนเมียนเฮดออจานามุ้ยกาดล้าง หายเกี่ยงบ้านรวยระดอนุตีเกตเตอร์แต่ปะในบ้านเกตเตอร์แต่ทเวกามนุษย์มันเนี่ยมันเนี่ยเตอร์แต่ทเวกาดาวยกจัดตกได้อ่อยเมนเทนขนมระยะเปียดดอกทั้งไงนี่เนี่ยนั่งเช่ปัจจัยกติมุ้ยปีโรเบียทเวกาปีโรเบียโจลแต่ดอกที่จุ่มไรระบอกจัดได้เนี่ยเช่แต่บังกองบังการสองคามวยหายมวยเตี้ยแต่งยกแต่งทั้งไงแต่งยกแต่งทั้งไงเมียนสองคาโลเพะสองคาโตสะเช่แต่การหลัง ตาเนี่ยอาจพลัดประตูพนอตุ่มหลบนี่โดยแบบบ้านบ้านเนี่ยมันจับได้ปีสาวเคยเวทเนียเตนุเมียนปัจจัยกติจำรานการมาทานจรานนะในมุ่นปุถะสมัยกนงปุถะสมัยหนึ่งเก้าปุถะสมัยปนตายปัจจัยกตินี่เจียวิเพกตีนระบอบประพุทธเจียการโรคคืนระบอบประอองดารามนาเนี่ยมันบานแต่ดอลดำนะได้ซ่องขาได้ตอนห้าก่อการหลังเตดารามนุ เนี่ยมันอาจรวยพอดปิตกบานเตดำนาการแต่งทรงระบอบตกในแต่มีนสองขาแต่งนี้ตรบานบังกอมกัดล้างตามระยะเวตนีเนี่ยอาจให้ปัจจัยกติณิธาวิปัสสนาหรือชั่วนามวยเตี้ยก็มานได้การจำรานการมทานนามวยได้ฝึกกายจีมวยหนึ่งเวตนีในเหลือกายที่การจำรานการมทานในการหลุมดอกเจนปิตกเฮยเกมียนเวสนาละอ่อนนะลอยบานบอกจูบหนึ่งปัจจัยกติจำรานการมทานโดยนี้ เฮ้ยเกมียนเวสนาละอ่อนนะดอยมีนสเทียชิระทลาปะในบัดตามปัจจัยกติณีดำใบเทวดำนาในเลือเมียกีปัดแมนเฮ้ยทำเมียกีจีเมียกีมวยแวนชงายนะปนตายตัวใบจีเมียกีแวนชงายอย่างหน้ากอดดอยพลอยแวนบัมพอดตัวใบประแวนชงายอย่างหน้ากอดดอยก็กิจจับปามหลังปีจุมเฮียนตีมวยได้เนี่ยบานจับปามเชียนจุมเฮียนตีมวยรวยเฮ้ย เนี่ยแต่งลายนะได้มันต้อนบานเชียนจุมเฮียนตีมวยพ้องยืมมันอาจสังคมท่าเนี่ยแต่งนุ่งหนึ่งบานแต่ดอกโกดังตีมันพอดบานลายเนี่ยแต่งลายนะได้บานเชียนจุมเฮียนตีมวยรวยหายอาจเมียนลัดตะเพียบอาจอย่างเชียนจุมเฮียนตีปีตีใบต่อตะเตียดหายมวยจุมเฮียนมาดองมวยจุมเฮียนมาดองเกมมกเชียนหนึ่งบานแต่ดอกโกดังตีมันพอดเชียนมันขานโจลปราเปลในซอลปรามทั้งไงนี่ ดำใบเรียนระเบียบได้ในเรือเมียกีหายบ่อเนี่ยบานได้ในเรือเมียกีบานปนมานนุกเนี่ยก็บานพลัดพระโดพนอตุ่มหลบจัดแต่บ่อเนี่ยบานปนอได้เครื่องสังมองบานลางหมดไปขังหรือหายตรีบานเราเลื่องได้หรือกลอ้อปนอได้โอปมาทานเนี่ยเมียนบรรทุกทุ่งมันมารอยเต่าบ่อเนี่ยดอกเวียบานมวยเต่านุกเวลาอ้อหายเนี่ยตลบเตวิ้งเมียนบรรทุกตรัมแต่กายสับประบุนเต่าแต่ปนนกเนี่ยบานทูซาเชียงมุ่นมวยเต่า บ้านเนี่ยดอกเชิงบานดอกเต่ามาไพ่เต่าห้าสับเต่าเก้าสับเต่าตามระเบียบนี่ตาเนี่ยหน้าอาอย่างถาบ้านโจดอกมันตกเชิงไอ้บานยางจ้าบัมพอดตามกาได้อาถวยเตอร์บ้านเฮ้ยเนี่ยนั่นตลอดเตอร์เตียวเองดอยทูซาเชียงมนเรื่องได้สำคัญเชียงเก๋คือเรื่องปัจจัยกติเรียนระเบียบดอกมันตกเชิงโจเรียนระเบียบกำจัดตกนี่เฮ้ยเนี่ยนั่งเมียนชีวะเพียบรัวนั้น ประสาเชียงไอ้เหล่านี้เมียนซอนเตเพียบเมียนสกดมรมณีเมียนสุพะแมงกลประสาเชียงไอ้เหล่านี้
Chôl pra pê đà nè xa pram thang ngay ni ở bàn pra xa chì tì bằng phật. Xôm ôi nẹ tiếng ô, bàn tăng xúc nơi khăn ông bạch chai kỳ tì đò ô chà ni. Xôm tăng ôi bàn xúc nơi khăn ông bạch thò, đám bay chì cun, đám bay chì pra giao, đám bay ca rùi rò đò rò bò nẹ bạch tùa. Ca rùi rò đò pi châm lòng, pi châm vạc khăn ọc niên rò bò xong khá tiếng lai. Hai kịp chân chúa rùa sạch chết xoan tiệp hiệp bật bạc gọt. Xô khá đông rô mô niê bật bạc gọt. Xô phẹ mẹm cổ bật bạc gọt. Xôm ở nẹ tiếng ô, bàn tụt tùl xoan tiệp hiệp bật bạc gọt. Xô khá đông rô mô niê bật bạc gọt. Xô phẹ mẹm cổ bật bạc gọt.